នៅឆ្ងាយពីកន្លែងធ្វើការឆ្ងាយបងចាបង តែថ្ងៃនេះហូបនំបញ្ចុកនំបញ្ចុក បាទចាបងកែវដែរនំបញ្ចុកស្លបាទខ្ញុំចូលចិត្តនំបញ្ចុក Me too អរគុណច្រើនបាទស្លការីទេចង់ហូបអាស្លបែបខ្មែរខ្ញុំមានគេហៅនឹកឃើញអាពេលដែលយើងនៅក្មេងហើយពេលកាន់នៅស្រុកខ្សែគេធ្វើនំបញ្ចុកផងបងចាមិនដឹងថាបងនៅផ្សារប្រហែលជាមិនដែលជួបរសជាតិហ្នឹងឯងជួបបែបហ្នឹងមិនទៅនំបញ្ចុកអីទៅបងចង់និយាយថាពេលដែលខែភ្ជុំខែកឋិនអញ្ចឹងគេធ្វើនំបញ្ចុកតាមផ្ទះរៀងខ្លួនចាបងគេមានទឹកនំបញ្ចុកទឹកគេហៅទឹកខ្ជាយទឹកអីអញ្ចឹងណាចាហ្នឹងហើយបងជាទៅវត្តឆ្ងាញ់ចាបងធារីដឹងថាខ្ញុំអត់សូវបានសាកដែរទេអាហារជនបទទៅភាគច្រើនខ្ញុំនៅក្រុងបងទៅនៅក្រុងបងធ្លាប់ឮដែរបងធ្លាប់ឮគេនំបញ្ចុកស្លខ្ជាយអីបាទសម្បូរបែបពេលបុណ្យម្ដងនៅតាមភូមិបងណាបាទបងបាទសមូហភាពរួមគ្នាទៅហូបជុំគ្នាសប្បាយបាទបងបាទចាតែបងមុំបានអីហូបបាយបងស្លបហាបងស្លបហាអូចូលចិត្តដែរស្លបហាស្រៀងគ្នាដល់បងណានំបញ្ចុកហើយនឹងបហាគេនិយាយជួបគ្នាបងនំបញ្ចុកបហាខ្ញុំនិយាយពីស្លដាក់ខ្ជាយដែរអីទេបាទថ្ងៃហ្នឹងពួកយើងខាងក្រុមយើងដូចយើងយឺតបន្តិចណាបាទបងចាំបន្តិចទៀតសិនបាទបងមុំបងធីរីចូលចិត្តហូបកាហ្វេទៅខ្ញុំកាហ្វេហូបដែរប៉ុន្តែមួយរយៈនេះយកអត់សូវស្រួលមួយថ្ងៃមើលអញ្ចឹងទៅខ្ញុំហូបទឹកសុទ្ធវិញបាទហើយមិនអីបងកាហ្វេឥឡូវមានខ្ញុំញ៉ាំបានអញ្ចឹងបងហូបកាហ្វេចាខ្ញុំញ៉ាំកាហ្វេបានអត់អីបើមីសែលចូលចិត្តញ៉ាំតែអញ្ចឹងនេះមានមែនទេបងមីសែលចូលចិត្តកាហ្វេជាងគេចូលចិត្តទឹកតែខ្ញុំបន្តែពេលព្រឹកពេលថ្ងៃញ៉ាំអត់បានអូខេបើសិនជាញ៉ាំកាហ្វេពេលថ្ងៃអត់ខេងពេលយប់ចាស្រីខ្ញុំដែរមីសែលពេលព្រឹកអត់អីខ្ញុំមកពេលយប់ពេលព្រឹកចាចាដូចគ្នាសុភ័ក្រចាមីសែលយើងគួរទៅបដាក៏មិនដែរបង What do you think? Maybe we can go I think we can slowly start because we know that some people will be a bit late, and so we can why not? We can slowly start there. Yeah, okay, sure. Let me. I leave to you. I see a message from Bong Vibol. I couldn't join the link provided. Let me drop the link now. For Vibol. Let me lock. Let me stop sharing. ជំរាបសួរអ្នកគ្រូ link ហ្នឹងចាជួយឲ្យមួយថែដែរអូចាចាំខ្ញុំតម្លាក់ជូនចាំបន្តិចណាជុំសិនអូខេខ្ញុំតម្លាក់មួយសារទៀតសិនThanks, Bear. ចាអធិស្ឋានផងសូមតម្លាក់លេង
không thà miền là chỗ thèm tiết phải chỉ không link đằng bong bong bánh chỗ ở hái nó bong thử chỗ ta mà Telegram này nhung vô link chặt vì sao mấy nhung đã từ lẹ từ lại Telegram nắng mạ châu chắc ok châu tư đi mong quên lọt chi viên châu một đông mong đặt link lên nhưng từ lẹ châu Telegram dừng xa thế này bằng bằng đó ok chỉ đẹp số bông bị bo chỉ đẹp số bông sợi đấy ba chỉ số này chả chia sẻ bông sợi mẹp link lần này chả xóa cùng từng ở cái này lần này chả lên tích bông bị bo chả bông bị bo tôi bán cha là ngày chẳng xong mà chia sẻ phong mấy nhưng mà từ lệ link từ mà xa tiết đời xa nhưng cái thả link chặt này nhưng phở nó bị tá nè chẳng phải nhưng họ bị thi mà xa tiết là bây giờ chỉ bắt đầu bị lạ đa tập ông chẳng cho mình chị sang mình sao là ngày cha ở con chẳng nhưng ai chấp ở đang bán nó của ở lấy mong pi năng đọc mùi này ti hái nhưng ai thả lên đọc mùi này ti chẳng á hay chia sẻ đồng tiết cha thì cô ca khan để sao phải dạy cái tên linh chẳng ngày chàng chẳng chỉ điệp số mà đong tiết chàng nhung ở sập he xoa cung chàng này ở khi đại ban từ lọc một con cầm để thi ca sắc xa chạy mình lấy được bao nhiêu được con kẹo con tên năng ca tận nẹt tụm nó tại ở con cần lạnh phơi cá chà chia chùm điên chip tay mà đó chà hay ngày ní nè ở khi phải chỉ khơi miên nè lại một tích nó miền mình nè tham ấy là tụi ông khi khinh quạt châu room đài ní trà cứ nè say Michelle trà rồi đông như gọt khơi trà năng ngày chẳng tiết tiết Michelle quạt năng nan non không trang trên năng tiết nát trà còn là thả lấy nhung xong còn là chỉ cạnh và cùng sấn hay ở mùi tiết của dương trong lực nè tụi ông khi đa tha dương là miền Merin to tiết trà hay ngày này cứ ngày TP Merin TP session TP bảo dương trà ông pi ca sắc xa chạy đồng đầy từng octani tại tôn thân năng ca tầm nẹt bật chùm đi năng không ca tầm nẹt tầm nông là lại từ ca hay ngày này còn đây dương ở miền Merin bị xe muôi để đặt nôm đào nẹt say Michelle trà bàn tay đội rọ đòn chân của dương tay rùng lực nẹt octani nơi pe đại dương bật to từ Merin muôi dương tay rùng lực chấn á hay mình tan tới nhung trong su một đái tha nè đó khi bạn thưa ca nghiệp tia ca bì đầy của nhưng bạn đạo ca tìm mà sao mình đại tế à với bọn miền thưa class nạp sen tiếp niên đấy ngặt chân bài này thà ọt đấng chà vâng giờ đấy mẹ ban thưa ca nghiệp tia ca bì mà sao mình của dương đạo vậy ở đây thế bò chà lấy đầm nâng lọ che cho chà bằng bón đầm nâng lọ nó cứ tha ca nghiệp té nâng mệt má dùng tục sầm hay sai từ nát bằng toàn bong sợi ấy bằng toàn bàn phơ bong bị bom toàn bàn phơ dương nơi miền pe sầm phơ tiệt chà chân để dương ban ao nhạc ngọc như từ từ phơ ca Rika có sụp phi chà nè là đại dương toàn squat bá ná chà tam mà dạy sự người tầng pram đại dương riệp chấm chẳng nè ở thế nên ở các đầm bày thưa ca nghiệp té chân rùng lực muốn cho chà chẳng complete thưa ca nghiệp té ai nâng ở pisat quạt nâng ở thưa ca review tầng ở này ná chà chẳng ngày nâng ở đây tề chà có bàn tay có ở toàn ở tha từ một tiệt bàn đáy chân rõ đó của dân tay để chập đào mình cả rùng lực mê riêng tỉnh tuổi nó bằng bóng chà chẳng mà sao mình của ấy để sao từ dân ban riêng vì quần nước sầm khăn đèn bấy nó bằng bóng chà dùng trong xua mớ tha tạo bằng bóng miền trăm ban mê riêng capi mà sao mình thế hai bà ách xong mình nẹt mà cần lưỡi móc hay xong chui vậy hạt pho sầm rai ở Pista chiên khoản là chỉ cần lưỡi một mặt không nè chà tha nè tặng học kia na đại quạt ai smart chất chui chạy mình lại lực mê riêng kia dương bán chà xong chơi bóng cái lực tim mua dương riêng thì ấy kế trong lịch bạn đó nhỉ mình lịch bán này bóng bóng ơi nhâm xong tập nói coi tị ba này bóng
ចាបានតាបង homework មិញកិច្ចការផ្ទះមិញហ្នឹងmìnhមានយើងលើក5សំណួរទៅសួរអ្នកដែលយើងឬមួយសហការដែលយើងអញ្ចឹងណា ចាបង អញ្ចឹងសំណួរយើងអាចជ្រើសរើសដោយខ្លួនឯងបង្កើតដោយខ្លួនឯងមិនអញ្ចឹងបងហើយដល់ពេលធ្វើហើយយើងត្រូវការវាយហើយវាយចូលក្នុង Word ហើយ submit ឲ្យលោកគ្រូអ្នកគ្រូដែរឬក៏អត់ទេ ចាតាមពិតដើមយើងនេះគឺឲ្យបងធ្វើជាវីដេអូចាវីដេអូនិយាយពីខ្លួនឯងចានិយាយពីអ្នកដែលបងសម្ភាសហ្នឹងថាគាត់បាននិយាយអីគាត់ជាមនុស្សបែបណាអីអញ្ចឹងបងវីដេអូខ្លួនឯងចាអាហ្នឹងគំនិតដើមចាប៉ុន្តែក្នុងលក្ខខណ្ឌដែលអូបងពិបាកធ្វើណាអីខ្លាំងពេកយើងអនុគ្រោះតាមនឹងដែរចាបងគេលោកអ្នកខ្លះគាត់ពិបាកអញ្ចឹងណាប៉ុន្តែយើងលើកទឹកចិត្តឲ្យថតជាវីដេអូទៅស្រួលដែរហើយឲ្យយើង submit ក្នុង LMS ចឹងណាបងចាំបងខ្ញុំបើសិនជាខ្ញុំធ្លាប់ upload វីដេអូមួយខ្ញុំថតបណ្ដាខ្ញុំខាត់ចឹងហើយខ្ញុំថតបណ្ដាខ្ញុំថតហើយខ្ញុំរយៈពេល5នាទីខ្ញុំបញ្ចប់វាហើយខ្ញុំ upload យកហ្មងអញ្ចឹងក៏បានដែរប៉ុន្តែក្នុងនេះអត់ទាន់ឃើញអត់មានប្រព័ន្ធ LMS វាអត់មានកន្លែងហ្នឹងឲ្យយើង upload អត់មានឃើញដាក់សាច់បាទហើយសម្រាប់ថ្ងៃ11នេះក៏ចុចregister បានហើយនេះ Yeah. So Peg, I know exactly what Bong Tere is speaking about, and it actually takes about, so if today he uploads a video, he's gonna, you see on the LMS, you see like an image, like there's like a please wait while this uploads. It takes about 15 minutes today to. And you cannot leave the page until you see the picture, you know, your face or something come up. I had this experience also where I rushed and I didn't wait for it to process and it won't come through fully. So it has to upload. It takes about 15 minutes. It takes some time. Okay. But what I mean is that I haven't seen any function that can upload the videos, and also the assignment has not been assigned in the LMS, and also today I cannot register. Really? Yes, and I don't know, is it my problem or is it the LMS? Yeah, probably not today because we have your information from before. No? So no problem. I will check with our technical manager, Danny, to make sure that that we can see you in the LMS. And then there should be something in the assignment section where you can, if you go, usually I have to check, I didn't check first. You go to the assignment section. And in the assignment section, there is like different choices. You can record or write or, and then you press submit. So let me check on this for you for session 1 assignment. Thank you for letting us know. And for your registration through the LMS. That's important. Yes. Awkward. អរគុណបងធីរីដែលបានជួយផ្ដល់ព័ត៌មានត្រឡប់ហ្នឹងហើយយើងនឹងមានការចាអូថ្ងៃហ្នឹងទេណាចាបាទសប្តាហ៍រាល់ថ្ងៃគឺយើង register បានព្រោះឯងមួយ session យើងត្រូវ register ដាច់គ្នាបងត្រូវហើយបងត្រូវហើយចាហ្នឹងហើយអរគុណដែលបានឲ្យព័ត៌មានត្រឡប់ចុះអ្នកផ្សេងមានបញ្ហាអញ្ចឹងដែរដូចបងធីរីទេអ្នកផ្សេងចាដូចគ្នាបងមុំដូចគ្នាណោះអត់ទាន់បានគេចុះឈ្មោះឲ្យណោះបងមុំចូលអត់បានអូអញ្ចឹងអធិស្ឋានផងចាមុំ also cannot access to the session today. Okay, that's important. ចាហើយជាយើងត្រូវមើលឡើងវិញ What about Shachia or Vibol or Lisa? ចាបងវិបលសុជាតិអត់អីទេណោះចូលទៅ LMS អូនតនចាសួស្ដីអូន Lisa is Ton. Oh, Ton. Okay, Ton Lisa. Nickname. ចាអ្នកគ្រូចាជម្រាបសួរអូនស្វាគមន៍ចាហ្នឹងហើយមានបញ្ហាជាមួយនឹង LMS ទេគ្នាយើងមានអីចង់បន្ថែមពីលើបងធីរីទេក្រៅពីបញ្ហាដែលគាត់មានស្រាប់ហ្នឹងឬក៏មានដូចគ្នាអីអាចជួយផ្ដល់មតិត្រឡប់មកពួកយើងយកទៅមើលឡើងវិញណោះវិញបងមុំក៏ប្រាប់ដែរគាត់មានបញ្ហាដូចបងធីរីចឹងណាចាអ្នកផ្សេងមានតែទេបង
Okay. Beck, what I will do is I will check with the attendance list after our session today. I will check all to make sure that everybody, Danny registered everybody on this course. Sure, because they all come from the first and the second as well. So yeah, thank you. អរគុណច្រើនតោះហ្នឹងហើយទាំងអស់គ្នាអាចបន្តទៅទៀតបានឥឡូវយើងគិតថាយើងចូលមកបានដូចជាអាចថាគ្រប់គ្នាដែរហើយយើងមានអវត្តមានច្បាប់ពី3នាក់ដែរក្នុងក្រុមចាអញ្ចឹងសម្រាប់ថ្ងៃនេះហ្នឹងហើយដូចខ្ញុំបាននិយាយមុនហ្នឹងអញ្ចឹងគឺតកតងទៅនឹងការរំលឹកមេរៀនឡើងវិញដោយសារតែការងារផ្ទះយើងអាចលើកយកទៅថ្ងៃស្អែកវិញជួបជាមួយនឹងសិស្សចាអញ្ចឹងស្អែកចាំយើងធ្វើការងារផ្ទះទាំងអស់គ្នាពីថ្ងៃទី1ចាអញ្ចឹងថ្ងៃនេះខ្ញុំចង់រំលឹកអ្នកទាំងអស់គ្នាអំពីមេរៀនមុននឹងយើងចូលមេរៀនថ្មីណាទាំងអស់គ្នាចាហើយថាតើអ្នកទាំងអស់គ្នាចងចាំបានប៉ុណ្ណាអំពីគន្លឹះសំខាន់ទាំង3ចាអញ្ចឹងមានអ្នកចាំទេនៅមេរៀនមុនណាចាអាចចែកម្លែករំលឹកឡើងវិញបន្តិចមកម្នាក់ម៉ាត់មកមិញបងធារីគាត់ថាគាត់ស្ទើរភ្លេចស្ទើរចាំអញ្ចឹងមានអ្នកណាគេជួយរំលឹកបងធារីមកចាឥឡូវបើអត់ចាំមេរៀនហ្មងទេខ្ញុំអាចរំលឹកសកម្មភាពការក្នុងក្តីសម័យយោមានការក្នុងការក្នុងក្តីសម័យយើងធ្វើចង់បានអីគេបងមុំអញ្ជើញមកបងបើកមីក្រូចាអរគុណបងកន្លឹះទី1ដែលយើងតំណាក់តំណងបានល្អហ្នឹងគឺតំណាក់តំណងដោយផ្ទាល់ដូចជាយើងទេជួបតែផ្ទាល់អញ្ចឹងចាបងជាយើងផ្ញើតាមមេលផ្ញើតាមអ៊ីនស្តា ចានិយាយទៅទេដែលផ្ទាល់ទេដែលផ្ទាល់បងចាតំណាក់តំណងដោយចាតំណាក់តំណងដោយផ្ទាល់ណាបងណាហ្នឹងហើយបងល្អចង់ចាំបានល្អហើយបងនិយាយមកត្រូវតែម្ដងគឺចំជាមួយនឹងពាក្យបច្ចេកទេសយើងតែម្ដងចាគឺលើអនុវត្តតំណាក់តំណងល្អទី1នេះគឺការតំណាក់តំណងដោយផ្ទាល់ចាហ្នឹងហើយយើងលើកទឹកចិត្តអ្នកទាំងអស់គ្នាបើសិនជាធ្វើការតំណាក់តំណងតាមអ៊ីមែលតាមអីគួរតែជាធ្វើម៉េចឲ្យធានាថាវាមានការឆ្លើយឆ្លងគ្នាកុំឲ្យមានតែមួយផ្លូវបើតាមអ៊ីមែលយើងមានអារម្មណ៍ថាវាមានតែមួយផ្លូវអញ្ចឹងសម្រាប់តំណាក់តំណងដោយផ្ទាល់ដែលល្អនោះគឺដូចជាការទេទូរស័ព្ទរបស់គ្នានិយាយចំពោះមុខគ្នាទៅវិញទៅមកហើយក៏បានទៅជែកគ្នាអំពីខ្ញុំសួរសំណួរទៅបងធារីបើសិនជាបងធារីនិយាយពីការសម័យទៅខ្លួនឯងបងធារីអត់អនុញ្ញាតឲ្យយើងបើកសំណួរវិញថាតើពួកយើងយល់អត់ពីការសម័យរបស់គាត់ចឹងណាចាហ្នឹងហើយល្អមែនតើបងមុំអរគុណចាហ្នឹងហើយអញ្ចឹងគន្លឹះអនុវត្តតំណែងបំផុតនេះទី1នេះគឺតំណែងដោយផ្ទាល់ចាអរគុណអ្នកណាគេមាននៅចាំនៅតំណែងទី2ឬក៏ទី3មួយណាមុនក៏បានដែរបើថាមិនចាំតាមលេខរៀងเนาะមានចាំបានទេឥឡូវខ្ញុំឲ្យចាបងចាអូនសេតនចាអញ្ជើញគន្លឹះនៅក្នុងការតំណែងទី2នេះគឺជំនាញនៅក្នុងការស្ដាប់ចាមិនដែរទៅអូនបើសិនជាអរគុណសេតនកុំតន់អាទេខ្ញុំសូមបកស្រាយបន្តិចមកជំនាញក្នុងការស្ដាប់ហ្នឹងមិនវិញខ្លះចា៎គ្រូជំនាញនៅក្នុងការស្ដាប់វាសំខាន់បើសិនជាយើងស្ដាប់ឲ្យបានច្បាស់លាស់ហើយនឹងយកចិត្តទុកដាក់អញ្ចឹងសកម្មភាពរបស់យើងនៅក្នុងការស្ដាប់នេះគឺវាទទួលបានផលវិជ្ជមានប៉ុន្តែបើសិនជាយើងអត់យកចិត្តទុកដាក់នៅក្នុងការស្ដាប់ទេឧទាហរណ៍ថាយើងស្ដាប់កជាងខជាងកអញ្ចឹងទៅសកម្មភាពរបស់យើងគឺអត់បានជោគជ័យហើយវាខ្លាចទៅជាអវិជ្ជមានចាអរគុណគ្រូហេតុអីបានជាវាខ្លាចទៅជាអវិជ្ជមានអ្នកគ្រូព្រោះអីគឺវាអត់ច្បាស់លាស់ធ្វើឲ្យព័ត៌មានរបស់យើងហ្នឹងមានការស្ប៉ាន់ស្មានអីអញ្ចឹងបងណាចាអូខេចាល្អហ្នឹងហើយអញ្ចឹងទី2ចាអរគុណសេតនដែលបាននិយាយអំពីគន្លឹះក្នុងការអនុវត្តតំណងល្អទី2ចាគឺការស្ដាប់ជាយ៉ាងសកម្មចាហើយហ្នឹងគឺជាគន្លឹះក្នុងការតំណងបែបការទូតបែបរបៀបដូចយើងតំណងបែបវិជ្ជាជីវៈណាចាសំខាន់ផ្សេងយើងចង់តំណងទៅអ្នកដែលគាត់ជាមនុស្សសំខាន់ឬក៏អ្នកដែលគាត់ជាមានឋានៈសំខាន់យើងត្រូវតែមានការស្ដាប់ល្អព្រោះអីព័ត៌មានដែលគាត់យើងទទួលបានត្រូវតែមានច្បាស់ហើយជាក់លាក់អញ្ចឹងណាចាហើយបើសិនជាដូចបន្តនិយាយវិញអញ្ចឹងបើសិនជាយើងមានការស្ដាប់អត់ល្អទេការផ្ដល់ព័ត៌មានទៅឲ្យគេវិញឬក៏ការទទួលយកព័ត៌មានវាអាចជាការប៉ាន់ស្មានជាការ
ទីទុកអញ្ចឹងវាធ្វើឲ្យព័ត៌មានរបស់យើងហ្នឹងវាអត់ត្រូវតាមអ្វីដែលយើងចង់បានទេវាដូចជាឆ្លើយតបទៅនឹងចំណុចលេខ1ដែរចាដែលយើងនិយាយអំពីមិនផ្ទាល់ណាចាបើសិនជាយើងអត់ច្បាស់កន្លែងហ្នឹងយើងអាចតាក់ទងគាត់ផ្ទាល់និយាយច្បាស់ជាមួយអញ្ចឹងទៅអញ្ចឹងក៏លើសំខាន់ក្នុងការស្ដាប់សកម្មហ្នឹងមានន័យថាយើងស្ដាប់ហើយយើងធ្វើសកម្មភាពទៅវិញបើយើងអត់យល់យើងសួរអញ្ចឹងណាចាវាតាក់ទងគ្នាដែរជាមួយទី1ចាអរគុណអូនសេតនចាចុះកលឹះទី3វិញចាកលឹះទី3កលឹះចុងក្រោយតកតងនឹងកលឹះក្នុងការតំណល្អទី3មានអីខ្លះទៅនិយាយពីអីដែរចាសុំទោសនិយាយពីអីដែរមានអ្នកចាំបានទេអូនសេតនមើលអូនសេតនជួយស្វែងរកវីរៈជនមួយមើលដើម្បីឲ្យគាត់រកកលឹះទី3សេតនគិតថាឲ្យណាគេចានេះគ្រូយើងសុំមើលសិនថាថ្ងៃហ្នឹងណាគេបានចូលរៀនខ្លះចាអញ្ជើញបងអាចឲ្យលិះឈ្មោះបានណាបងវិបុលបងសេរីបងធីរីបងសុជាតិសុំបងធីរីណាគ្រូបងធីរីមកលើសាកមើលភ្លេចបាត់អីបងភ្លេចបាត់ឥឡូវខ្ញុំអនឡាញច្រើនពេកអូចាបងហើយដល់ពេលការងារនៅការិយាល័យវាច្រើនដែរអញ្ចឹងខ្ញុំចាំអត់ចប់ចាបងអត់អីទេឥឡូវខ្ញុំឲ្យតម្រុយចុះតាក់ទងទៅនឹងការលបែងដែលយើងពុតដៃដែលយើងលេងលបែងខ្ទាស់ដៃលេងលបែងវីដេអូបងវីដេអូលេងលបែងគាត់ដៃហ្នឹងប៉ុន្តែពាក្យខ្លឹមពាក្យកលឹះរបស់វាដឹងអីហ្នឹងគ្រាន់តែដឹងថានៅក្នុងហ្នឹងមានស្រីឲ្យគាត់លេងគាត់ដៃប៉ុន្តែហ្នឹងដូចជានេះគេនិយាយពី win solution ចាបងចាំសោះចាពេលខ្លះដែលយើងធ្វើតំណែងជាមួយភាគីឬដៃគូយើងទៀតយើងអត់នេះហើយយើងអត់គិតថាធ្វើមិនម្នាក់យកឈ្នះតែឯងអញ្ចឹងណាយើងត្រូវគេថាយកយល់គ្នាឬមួយក៏យើងអនុគ្រោះយើងត្រូវយល់ពីការលំបាកឬអីគេបើគេអញ្ចឹងឧទាហរណ៍ស្ត្រីគ្នាមានកម្លាំងណាខ្លាំងវាយើងគាត់យកស្រីឲ្យបរោះទៅគាត់ដៃគ្នាយើងមិនអាចឈ្នះបានដោយប្រើកម្លាំងទេចាបាទហ្នឹងហើយបើសិនតែយើងឲ្យអានគ្រោះឬយកយល់គាត់ទៅហ្នឹងយើងធ្វើការងារផ្សេងទៀតយើងអាចទៅមុខបន្តត្រូវគ្នារហូតចឹងហ្នឹងហើយអរគុណអរគុណច្រើនហ្នឹងហើយទោះបីជាបងមិននិយាយពាក្យវាត្រូវទេប៉ុន្តែបងការបកស្រាយរបស់បងគឺទៅរកន័យនឹងហើយចាអញ្ចឹងជាកលឹកមួយនៅក្នុងការតំណល្អនេះគឺយើងស្វែងរកនៅចំណុចឈ្នះរួមគ្នាអញ្ចឹងមានន័យថាយើងរក្សាគោលដៅចានឹងផ្ដោតទៅលើបញ្ហានឹងសំទោសយើងរក្សាគោលដៅនិងផ្ដោតទៅលើដំណោះស្រាយទៅលើបញ្ហាអីមួយជាជាងយើងចង់យកឈ្នះតែខ្លួនឯងចាអញ្ចឹងដូចទៅក្នុងវីដេអូយើងហ្នឹងយើងមិនបង្ហាញជូនអំពីថាដើម្បីឲ្យឈ្នះទាំងអស់គ្នាគឺយើងឲ្យគ្នាទៅវិញទៅមកយកបន្ទុកទាំងអស់គ្នាទៅនោះអញ្ចឹងយើងមានគោលដៅមួយគឺឈ្នះប៉ុណ្្នឹងឯងអញ្ចឹងរក្សាគោលដៅរបស់យើងហ្នឹងហើយផ្ដោតទៅលើដំណោះស្រាយនឹងឯងអញ្ចឹងគឺជាគន្លឹះនៃការគន្លឹះនៅក្នុងការតំណល្អទី3នឹងឯងចារក្សាគោលដៅរួមនិងផ្ដោតទៅលើដំណោះស្រាយចាអូខេអរគុណច្រើនមែនតើសម្រាប់ការចែករំលែកនៅរំលឹកការមេរៀនទាំងអស់របស់យើងឡើងវិញចាថ្ងៃនេះទាំងអស់គ្នាធ្វើបានល្អចាបានចូលរួមម្នាក់មួយម៉ាត់អញ្ចឹងពួកខ្ញុំសប្បាយរីករាយដែលយើងបានរៀនទៅយើងបានចងចាំខ្លះចាមិនបានពាក្យបច្ចេកទេសក៏យើងបានជាន័យដែរនៃប្រយោគចាអញ្ចឹងអរគុណចាអញ្ចឹងសម្រាប់វគ្គបន្ទាប់បង Michelle បងចង់next step. Yes, before we go into the next step, I just want to say I think I uncovered the mystery of why some of our colleagues couldn't get onto the LMS. So I think if I'm not mistaken, so on our LMS, I saw Mom is registered on this LMS. And Suchit is registered and Sraitan are registered. However, for Bongtari, I think you are still registered on the AM group and not the PM group. So I have to ask Danny to switch you to the PM group because your first name is Sotiret, correct?
Yes. Okay. But I So but I this, have Mm. yeah, okay, you go ahead. No, you please. It's fine, but before as recently I have participate in a project management class, so I have to shift it to in the afternoon class. So I that's understand. why. But yesterday I registered, so I think it's work today. Yeah, it's interesting, Tere, because I see you have completed 2%. I see you completed a part, but it's showing up in the morning. So I think maybe there's a clash. So I just talked to Danny about this. And also I see for some reason, I see Sarai also registered in the morning group. So I'll ask our technician to change. And the only person I don't see is Vibol. So if Vibol can just write me his email in the chat, then I make sure to add him to the group also. ចា Vibol on ទទួលបានទេតកតងទៅនឹង LMA បន្តិចមកអាចជួយឆ្លើយបន្តិច Vibol បានឲ្យ email មកពួកយើងនៅពួកអី Michelle មិញគាត់ check នៅលើប្រព័ន្ធ LMS ចា ក៏តាំងពីវគ្គ1មក តាំងពីវគ្គមុនមែនហ៎តាមខ្ញុំដឹងអញ្ចឹងដែរប៉ុន្តែក្នុងវគ្គក្រោយនេះមានពេលរសៀលនេះ Vibol ចូលទៅ LMS បានធម្មតាឬក៏មិនដែរ ខ្ញុំស្រប check មុនថ្ងៃរៀនហ្នឹងប៉ុន្តែម្សិលមិញដែលចូលហ្នឹងខ្ញុំអត់បាន check ទៀតផងហ្មង អញ្ចឹងហ៎ Vibol អត់ទាន់ដឹងអញ្ចឹងចេះទៅដើម្បីឲ្យប្រកាសរៀងចាអូន ខ្ញុំតែ email នៅក្នុង chat ហ្មងទេអញ្ចឹងបងមិនគាត់ថាចាតម្លាក់ជួយតម្លាក់មួយសារទៀតមកចា Okay we are going to drop the email address in Telegram Telegram មកបងchat ទៀតចូលក្នុង Telegram អូនគេលោកកុំឲ្យបាត់ពួកឆាតទៅចាប់អីអរគុណពួកបងខ្លាចបងរវល់ទៅបងបាន copy ទុកហ្នឹង Okay thank you បើសិនជាអបកាន់ទេណាតើខ្លួនបងក៏បានដែរបើថាខ្លាចដាក់ចូលឆាតទៅគេដឹងអស់ចាវិវលអរគុណMichelle anything else អញ្ចឹងហ្នឹងហើយអញ្ចឹងសម្រាប់បងសេដ្ឋនបងមុំបងអីហ្នឹងគឺយើងមានអស់ហើយក្នុង Telegram គឺយើងចុះឈ្មោះក្រុមពីថ្ងៃហើយអញ្ចឹងអ្នកដែលគាត់រៀងមានបញ្ហាតិចតួចនេះគឺអ្នកដែលគាត់ធ្លាប់ចូលពីព្រឹកហើយគាត់បានដូរពីថ្ងៃបងសេរីដូចជាមិញបងសេរីអត់អីទេនេះគ្រូខ្ញុំវេនល្ងាចស្រាប់ហ្នឹងហើយដូចអត់អីទេចាអញ្ចឹងអីតើគាត់ដូរចាតែអីពួកយើងអាចជួសជុលបានកន្លែងហ្នឹងអរគុណច្រើនទាំងអស់គ្នាចា I think ប្រឹងមិញហ្នឹងខ្ញុំចូលបាន LMS ប៉ុន្តែចូលទៅក្នុងមេរៀនថ្ងៃហ្នឹងបានចូលក្នុងមេរៀនហ្នឹងបានដែរចូលដើម្បីមើលកាលវិភាគមេរៀនអញ្ចឹងទៅគាត់អាសាយចាបងមុំអត់ដែរណោះអញ្ចឹងត្រូវអាសាយសិនអញ្ចឹងចា Mom also cannot access for today's sessions Michelle I double check for Mom okay sure I see her registered but maybe there is an issue with her registration Chom check what I I think now that some technical issues have been addressed, of course, I wanted to say good afternoon to everybody. I'm very excited to be here. I know Bear will get us started for this session. But I just wanted to say I'm happy to meet everybody. I will be excited to join you for anything to do with English communication. So we will be looking in this course at English writing skills. We are starting today and English presentation skills. But before we begin today, I just want to say if your English level is very, very low or even 0, it doesn't matter. We can still share and learn together. And Beck, of course, will be offering translation support. And I understand Khmer. So whenever you speak in Khmer, don't worry, I can understand what you are saying.
ចាទាំងអស់គ្នាអញ្ចឹងមិញ Michelle គាត់សូមទទួលការស្វាគមន៍ទៅកាន់អ្នកទាំងអស់គ្នាហើយក៏គាត់បញ្ជាក់ពីអារម្មណ៍របស់គាត់គឺមានក្តីរីករាយណាស់ដែលបានជួបអ្នកទាំងអស់គ្នានៅក្នុងរសៀលនេះហើយអ្នកទាំងអស់គ្នានឹងជួបគាត់នៅមេរៀនជាក់លាក់មួយដែលមេរៀនរបស់គាត់នេះគឺនឹងជួយចែករំលែកនៅជំនាញខាងផ្នែកការសរសេរជាភាសាអង់គ្លេសការសរសេរនិងការធ្វើបទបង្ហាញជាភាសាអង់គ្លេសចាជាជំនាញមួយដែលអ្នកនរគ្នាអាចជួបជាមួយនឹងគាត់ហើយសម្រាប់អ្នកដែលគាត់មានការបារម្ភក្នុងការប្រើប្រាស់ភាសាអង់គ្លេសអីMichelle គាត់និយាយថាពួកយើងមិនបាច់បារម្ភទេដោយសារតែនៅក្នុងវគ្គមេរៀនរបស់គាត់ហ្នឹងគឺយើងតែងតែមានអ្នកសម្របសម្រួលម្នាក់ដូចជាខ្ញុំអីហ្នឹងអាចនៅជួយសម្របសម្រួលក៏ដូចជាជួយបកប្រែចាអញ្ចឹងកុំឲ្យបារម្ភអំពីរឿងភាសាណាចាអញ្ចឹងភាសាគាត់និយាយភាសាអង់គ្លេសមែនប៉ុន្តែគាត់ក៏យល់ភាសាខ្មែរបានច្រើនដែរគាត់ស្ដាប់យើងយល់បានច្រើនហ្នឹងហើយភាសាជាងពួកច្រើនជាងអ្វីដែលខ្ញុំគិតទៀតហ្នឹងហើយអញ្ចឹងសម្រាប់ការស្ដាប់យល់ខ្មែរគាត់យល់ច្រើនគ្រាន់តែគាត់ពិបាកក្នុងការនិយាយអញ្ចឹងម្ដងទៀតគាត់អត់ចង់ឲ្យអ្នកនរគ្នាមានការបារម្ភរឿងការប្រើប្រាស់ភាសាអង់គ្លេសនៅទីនេះទេប៉ុន្តែចង់ឲ្យអ្នកនរគ្នាទទួលយកផាសុកភាពចាក្នុងការចូលរួមទាំងអស់គ្នាเนาะចាអញ្ចឹងគឺគាត់នឹងចូលរួមចែករំលែកអំពីការសរសេរនិងការធ្វើបទបង្ហាញជំនាញក្នុងការសរសេរនិងការធ្វើបទបង្ហាញជាភាសាអង់គ្លេសដែលជាភាសាទី2ចាអញ្ចឹងអរគុណចា I also wanted just to add, I know I will introduce myself a little bit in more detail a bit later, but in the field of tourism in particular, language is power. Today, I know we are focusing on the English language, but all languages are extremely beneficial in the world of tourism. So any language you can continue to develop, whether it be English, Chinese, Japanese, Korean, any of the Asian languages in the field of tourism here in Cambodia is going to give you an advantage. So the more languages or the deeper your ability to communicate in these languages, the better for you in your professional careers. សូមទុកคลิกបើកមីក្រូចាអញ្ចឹងហ្នឹងហើយអញ្ចឹងគាត់ចង់បន្ថែមទៀតតាក់ទងទៅនឹងភាសាដែរគាត់នឹងណែនាំខ្លួននៅពេលបន្តទៀតចាគ្រាន់តែថាគាត់ចង់បញ្ជាក់អំពីការប្រើប្រាស់ភាសាឬក៏ចាស់ការចេះភាសាគឺភាសាវាមានអំណាចហ្នឹងហើយអញ្ចឹងសម្រាប់យើងប្រើប្រាស់ភាសាអង់គ្លេសជាភាសាទី2ប៉ុន្តែបើសិនជាយើងចេះភាសាច្រើនទៀតដូចជាជប៉ុនចិនឬក៏កូរ៉េឬក៏ភាសានៅក្នុងប្រទេសអាស៊ានរបស់យើងហ្នឹងភាសាណាមួយដែលយើងគិតថាយើងអាចប្រឹងរៀនបានទទួលយកចំណេះដឹងខាងផ្នែកភាសាផ្សេងគឺវាអាចផ្ដល់ជាអំណាចឲ្យយើងមួយដែរដោយសារតែយើងនៅក្នុងវិស័យទេសចរអញ្ចឹងក្នុងវិស័យទេសចរការចេះភាសាឲ្យច្រើនជាមួយគឺវាប្រសើរខ្លាំងនៅក្នុងការឲ្យយើងមានទំនាក់ទំនងល្អជាមួយនឹងអន្តរជាតិខាងក្រៅហើយក៏ដូចជានៅប្រទេសអាស៊ានដែរបើសិនជាយើងចេះក្នុងភាសាអាស៊ានណាមួយគឺភាសានឹងឯងវាធ្វើឲ្យយើងមានអំណាចលើសពីអ្វីដែលយើងមានធម្មតាអញ្ចឹងណាចាអញ្ចឹងគាត់គ្រាន់តែបញ្ជាក់ថាការចេះភាសាការដឹងភាសាផ្សេងគឺជាអំណាចមួយចាមានអំណាចហ្នឹងឯងអរគុណI think, Beck, what we can proceed to do is do the scaling exercise. So I'd love to hear from everybody about where they place themselves on their English scale and why. And then we can do a little bit of mindfulness before we dive in. Okay. ចាអញ្ចឹងមុននឹងយើងចាប់ផ្ដើមមេរៀនហើយជាការស្គាល់គ្នាដែរសម្រាប់ Michelle អញ្ចឹងពួកយើងសូមចាប់ផ្ដើមជាមួយនឹងការដាក់បន្ទុកឬក៏ការដាក់បន្ទុកមានន័យថាការស្ទាបស្ទង់មតិតាក់ទងទៅនឹងការឲ្យបន្ទុកខ្លួនឯងទៅលើភាសាអង់គ្លេសណាថាកម្រិតនៃភាសាអង់គ្លេសរបស់អ្នកទាំងអស់គ្នាឲ្យបន្ទុកប៉ុណ្ណាចាពីកម្រិតភាសាអង់គ្លេសពីលេខ1ដល់លេខ10បានន័យថាលេខ1គឺកម្រិតភាសាអង់គ្លេសរបស់យើងអ្នកទាំងអស់គ្នាគិតថាខ្លួនឯងហ្នឹងគឺនៅទីតាមលេខ1ដល់ទីមែនតើហើយលេខ10គឺខ្ពស់មែនតើអញ្ចឹងបើសិនជាពួកយើងឲ្យអ្នកទាំងអស់គ្នាដាក់បន្ទុកឲ្យខ្លួនឯងពីលេខ1ទៅលេខ10នៃកម្រិតភាសាអង់គ្លេសរបស់អ្នកទាំងអស់គ្នាតើដាក់លេខប្រមាណចាការដាក់បន្ទុកអាចសរសេរនៅក្នុងឆាតពីលេខ1ដល់លេខ10ចាបងតន់
សូមជួយដាក់កម្រិតភាសាអង់គ្លេសឲ្យពួកយើងបន្តិចមកចាឲ្យតសេនៅក្នុង chat មកបងតោះចាប់ដើមបាន Okay បង លេខ1 N1 is and 10 is the highest right បង ចា 10 is the highest, 1 is the lowest អញ្ចឹងណាអូខេបងសេរីលេខ5បងធីរីលេខ7សិតលេខ3បងបុលអូខេលេខ7សុជាតិលេខ5 Oh, I have one question. Can I ask? Sure. Ask directly to Michelle. Sure. Is I have registered for the afternoon session. So if I'm busy in the afternoon, I still can start the morning session, right? Of course you can. Of course you can, Terry. The most important for us is that you join us. So go on. For us, it doesn't matter, really. Okay, so it doesn't affect to the study and the assignment, something like this? It does not. Don't worry. Not for this class. For your project management class, it will, Terry, because there will be projects to design in small groups. So for that class, yes. For this class, no. Don't worry. I got it. Thanks. You're welcome. តោះបងផ្សេងទៀតបងមុំ4 Okay,ដូចជាអស់ហើយណា So we have all of our numbers. បងសេរីហើយអនតនហើយមើលហើយចាដូចជាហើយអស់ហើយនេះចា So I would like to know why. Yes. So if we just start with Bokteri, I see he gave a 7. So I would like to know why a 7. Do I need to introduce myself first? Yes, would be lovely. I would love it. And since you have a 7, then you can introduce yourself. So perfect. Okay, so how many minutes can I take? Look at Peck is very strict. She says 1 minute. I give you 2 minutes. Okay, thank you very much. Well, my name is Chon Sotirat, but I would like to use my English name as Terry. And I've been working in Sihanouk Tourism Province at the end of 2019. And I work in right now I'm just an official in this department because I just work here in about 3 years. And you know, I don't speak English for a long time, around more than 10 years. Yes, because in the last 10 years I used Chinese the most, as I had graduated from China in 2012, and worked from 2013 to 2019 in a Chinese company local in Phnom Penh. And then I moved to Sihanouk province after having passed the exam to the province, to the Sihanouk province, to the tourism department. And it is a good chance for me to improve my English as well. And not only speaking, but I think writing to join this class. Thank you very much. Great, Terry. Thank you so much. And I'm so jealous. I would love to know Chinese. So maybe we do a language exchange sometime. I would love to know Chinese. That would be very helpful. I do speak only just on English and Chinese. Oh, Chanan. I'm jealous. Thank you, Terry. If I go down, the next person down is Sarai, I think. And Sarai, I think that's a 5. From what I know from my numbers in Khmer. Teacher Sopek, I still remember my numbers in Khmer. A little bit. Is it 4 or 5? I see. Sure it's a 5. Oh, is that a 4? I thought it was a 5. I'm just chasing you. You're right. I'm like, I think it's 5. I think I remember from my writing class. So Sarai just joined us again. I think there were some internet issues, but maybe I can ask Sarai Anglais Khmer Gaban to explain why number 5, and maybe a little bit about himself.
ចា Sarai, បង are វិ you បុល there? អសុំទោសបងសេរី បាទអ្នកគ្រូ ចាចាតននេះ share គាត់និយាយមិញហ៎បង ស្ដាប់តែសូមបានសេវា អូចា ចា អត់អី had មកដោយសារដាច់តាមចូលមិញ had I like Bram a little bit about Ompi Netwe, Mr. Sarai. ចាហេតុអីបងយកលេខ5អញ្ចឹងណាចា បាទសូមនិយាយជាខ្មែរបងអ្នកគ្រូណា បាន ចា អត់ បាន អី ចា បាទណាដោយសារតាក់ទងជាមួយនឹងភាសាបរទេសជាស្ដែងទៅខ្ញុំរៀនវាមិនបានដល់ចប់បរិញ្ញាបត្រអីទេហើយតាក់ទងមួយតំណែងមួយជនបរទេសសម្រាប់នៅខេត្តខ្ញុំនេះក៏វាអត់សូវមានតម្រូវការដែរអញ្ចឹងក្នុងការប្រើរបស់យើងវាអត់សូវបានប្រើអញ្ចឹងពាក្យបច្ចេកទេសក្នុងវិស័យទេសចរមួយចំនួនដូចពាក្យបច្ចេកទេសផ្សេងយើងអត់សូវចាប់បានទេបាទហើយបើថាករណីតំណែងមួយបរទេសយើងអាចពាក្យខ្លះយើងអាចស្ដាប់បានពាក្យខ្លះយើងស្ដាប់មិនបានតែកាត់យល់អញ្ចឹងហើយអញ្ចឹងគិតថាវាបានធ្វើលេខ5 Okay. In the middle. ពេលខ្លះស្ដាប់ពេលខ្លះស្ដាប់បានពេលខ្លះអត់ Very good Sarai អរគុណ Nice to meet you. Next we have Sraiton លេខ5ដូចគ្នាហេតុអីលេខ5 Yes, sister. Hello Sraiton Nice to meet you. Hello. Yes, nice to meet you too. I chose number 5 because I think my English is not good. So I choose number 5. Thenចាតនគិតថានិយាយយើងបានល្អទេអង់គ្លេសហើយនឹងស្ដាប់អីបានល្អទេ How about you listening or speaking បងឃើញ ចា បងនិយាយបង ចាអូនឮតែអូនបងឮអូននិយាយតា មិញខ្ញុំបាត់អ៊ីនធឺណិតអូខេ អូចាចា អត់សូវ ហ្នឹងហើយ So I think អត់សូវឮ ថ្ងៃហ្នឹងអ៊ីនធឺណិតដាច់សូម្បីតែបងវិឆាននិយាយខ្ញុំសាក់មិនសូវបាន អូអញ្ចឹងហ៎ sheជាស្ដាយ can she hear អូខេ តែមិននិយាយទៅស្ដាប់បានទេបង បានអូននិយាយថាភាសាអង់គ្លេសអូនស្ដាប់និយាយបានយល់បានតិចអញ្ចឹងណាអ្វីដែលអូននិយាយមិញត្រូវទេចាហ្នឹងហេតុផលអូនដែលយកលេខ5ណាចាមានអីទៀតទេអូន ព្រោះចាព្រោះខ្ញុំនិយាយខ្មែរហ្មងខ្លាចវាពិបាកស្ដាប់ បាន ព្រោះខ្ញុំរៀនអត់បានសាប់បញ្ញាបត្រខាងអង់គ្លេសទេហើយខ្ញុំអត់សូវបាននិយាយភាសាអង់គ្លេសមួយជនបរទេសអីចឹងខ្ញុំបានតែនិយាយមួយផ្នែកខ្មែរពីឯងអីចឹងតែខ្ញុំគិតថាភាសាអង់គ្លេសខ្ញុំអត់សូវល្អហើយវាក៏អត់សូវប្រកែហើយបើពាក្យបច្ចេកទេសវិញខ្ញុំចាប់អត់សូវបានបច្ចេកទេសធម្មតាទូទៅឲ្យបានតែបើខ្លាំងខ្ញុំ not good បង ចា She will struggle with the technical term. Yes, that's normal, Saiton. Don't worry. That's very normal. We can do a little bit more work on this. Thank you. And Saiton, where are you coming from? Mapina. Oh, sorry. That's okay. My name is Saiton. I come from Kandal province. You're from Kandal. And my work, yes, and I work at hello. I can hear you. Lư ôn lư. Cha. And I work at Ministry of Tourism in Phnom Penh. Ah, wonderful. Nice to meet you, Saiton. Welcome. If I move down, I think I see next is Mr. Vibol and he says, I think 7. he thinks 7. Had I Vibol, Lake Prampal. Yeah. Okay, my name is Sain Vibol. I'm working at the Ministry of Tourism in Phnom Penh, Department of Research and Tourism Policy. Yes. Cool. I have just been working here for around 3 years. Yeah, wonderful. I'm on the same generation as Bong Terry.
Okay. And the reason why I think I'm 7, maybe because I think just like actually I'm not a student that graduated from English literature, but I have been learning English and using it while I was working at the private sector before coming to the Ministry of Tourism. But then when I came here, just like we mostly use Khmer language at my department. So, but still, right now I just like have a freelance job, a translator English to Khmer and Thai and Khmer as well. And I Wow. also have some project teaching English as well. So I think yes, 7. Maybe Okay, that's 8, all. Vibol? Maybe 8. 8 plus. That's good. Okay. And you also speak Thai then, Vibol? Yeah, I also can speak Thai because I have learned it and used to work in Thailand for almost 2 years, so I can use Thai. So between you and Bong Teri, I'm very jealous. Chinese, Thai, and Khmer. 3 languages and English, 4 languages. That's amazing. Good for you. Nice to Yeah, meet you, thank you. Vibol. Yeah, nice Uh, to see you. We have, at the moment, we are with Sachir, I think, who put also a 5. Oh, good. Everybody wrote the same number in Khmer. No? I can read this one. Number 5 are Khmer. Yeah. Sachir put 5. Had I Sachir, like Pram. Is she there? Sachir, cha. So stay on, Sachir. Leo. Sachir. Oh, there she is. Okay. That's okay, Sachir. Cha. អ្នកគ្រូខ្ញុំសុំនិយាយខ្មែរអ្នកគ្រូ បាន ចាដោយសារខ្ញុំយកលេខ5ដោយសារខ្ញុំមិនសូវចេះភាសាទី2ចាហើយខ្ញុំមិនសូវបាននិយាយរួមទៅខ្ញុំភាសាទី2ក៏អត់សូវចេះទេអ្នកគ្រូ ចាជាក់លាក់ភាសាអង់គ្លេសណាអូនសុជីចាមានអីទៀតទេអត់មានអីទៀតទេអ្នកគ្រូ Where are you coming from, Sachir? Mapina, Sachir? Sachir ចាSachir មកពីខាងណាដែរ Michelle ក៏សួរខ្ញុំនៅខាងទីមានជ័យ Ah, very cool. Oh, good, Sachir. Nice to meet you. And the last but not the least, we have a mom, Chom Mom. And mom put 4. And I want to know had I like boo and mom. ចាមុំចាជឿតែខ្ញុំរៀនស្ដាប់បានខ្លះដែរប៉ុន្តែគាត់ថាខ្ញុំមកដើរនិយាយសោះហ្មងអត់ធ្វើជាមួយនៅធ្វើការនៅនេះកាន់តែអត់ទៀតតាំងពីមកនឹងប្រហែលឆ្នាំដល់4-5ឆ្នាំហ្នឹងអត់ដើរនិយាយភាសាទៅអត់ដើរប្រើហើយឥឡូវកំពុងតែរៀនបន្ថែមដែរចង់ចេញនិយាយចឹងចូលរៀនខាងដើម្បីប្រើប្រាស់ចឹងខ្ញុំចូលចិត្តភាសាអង់គ្លេសចង់រៀនឲ្យចេះនិយាយរៀនដែរប៉ុន្តែធ្វើអត់បានដូចថាយើងអត់បាននិយាយចឹងវាធ្វើតែចង់និយាយចឹងដូចនឹកអត់ឃើញដូចភ្លេចអាចស្ដាប់បានអ្នកគ្រូបានខ្លះមិនអត់ That's okay, Mom. Don't get discouraged. Don't get discouraged. ហ្នឹងហើយកុំឲ្យបងអត់មានការលើកទឹកចិត្តអីចឹងណាកុំមានការអន់ចិត្តអត់អីទេបងហ្នឹងហើយអត់អីទេចា And Mom, where are you? Where are you coming from, Mom? ខ្ញុំមកពីខេត្តព្រៃវែង Okay. Nice to meet you, Mom. We will move slowly. Pek, why don't we start with the a bit of mindfulness, and then I can dive into the slides of what we're looking at today.
ចាអរគុណ Michelle សម្រាប់ចាសម្រាប់ការធ្វើ survey របស់យើងតិចតួចមិញណាចាតើតើនឹងការប្រើប្រាស់ភាសាអង់គ្លេសហ្នឹងហើយអញ្ចឹងសម្រាប់ការដែលយើងមុននឹងយើងចូលរួមមុននឹងយើងចាប់ផ្ដើមវគ្គនីមួយៗយើងចាប់ផ្ដើមតែងតែណែនាំអ្នកនរគ្នាទៅកាន់ការបន្តចិត្តអញ្ចឹងថ្ងៃនេះពួកខ្ញុំចង់ណែនាំនៅវិធីសាស្ត្រលំហាត់ដង្ហើមថ្មីមួយទៀតចាគឺវិធីសាស្ត្រលំហាត់ដង្ហើមវែងចាវិធីសាស្ត្រលំហាត់ដង្ហើមវែងគឺមានជាគឺមានជាការដកដង្ហើមដែលយើងហៅថា7 4 8ចា7 4 8អញ្ចឹងការដកដង្ហើមវែងតាមរបៀប7 4 8នេះគឺយើងដកចូលចំនួន7វិនាទីចាហើយយើងទុក4វិនាទីហើយយើងដកចេញ8វិនាទីចាអញ្ចឹងក្បួន7 4 8ចាគឺយើងនិយាយពីវិនាទីណាបងហើយការដករបស់យើងនេះគឺយើងប្រើប្រាស់នៅពេលដែលយើងដកចូល7វិនាទីហ្នឹងគឺយើងប្រើច្រមុះចាពេលយើងដកចូល7វិនាទីឲ្យបានគ្រប់7វិនាទីមកតបមកយើងទុក4វិនាទីយើងទុកអប់នៅក្នុងទ្រូងយើងសិនទៅបន្ទាប់មកទៀតយើងបញ្ចេញតាមមាត់8វិនាទីចាអញ្ចឹងយើងផ្ដោតទៅលើដង្ហើមរបស់យើងដើម្បីការធ្វើតម្កល់ចិត្តរបស់យើងក្នុងរសៀលនេះអញ្ចឹងអ្នកទាំងអស់គ្នាតន់ទេអំពីក្បួន7 4 8នេះការដកដង្ហើម7 4 8តន់ទេបើតន់សូមលើកដៃម្នាក់មួយចាហើយយើងអត់មានភ្លេងទេអាចប្រើបរិយាកាសធម្មជាតិរបស់យើងនៅជុំវិញខ្លួនយើងឲ្យដឹងខ្លួនថាយើងកំពុងនៅជាមួយគ្នាចាបងសុជាតិតន់ទេសេតន់សេរីអរគុណបងវិបុលអរគុណចាអរគុណសុជាតិចាហ្នឹងហើយអញ្ចឹងបើសិនជាអ្នកនរគ្នាយល់យើងអាចថាយើងប្រើវិធីសាស្ត្រខ្លួនឯងទៅអាចអង្គុយក៏បានបើកភ្នែកក៏បានបិទភ្នែកក៏បានចាហើយយើងអាចស្មឹងស្មាត់ទាំងអស់គ្នាទៅរយៈពេលថា4ទៅ5ជុំនៃដង្ហើមរបស់យើងចុះព្រោះដង្ហើមវែងដែរអញ្ចឹងណាចាអញ្ចឹងបើសិនជាតន់អាចចាប់ដើមជាមួយគ្នាបានណាខ្ញុំអាចរាប់ជូនដល់3ទៅយើងចាប់ដើមទាំងអស់គ្នាណាបងប្អូនគ្នាអធិស្ឋានបងសុំបញ្ជាក់បន្តិចតាត់អ៊ីនធឺណិតអូចាវិបុលហ្នឹងហើយអញ្ចឹងយើងធ្វើការរំកល់ចិត្តទាំងអស់គ្នាเนาะដោយការប្រើប្រាស់វិធីសាស្ត្រ7សំទោស7 4 8 ហ្នឹងមានន័យថាយើងដកចូលតាមច្រមុះដកដង្ហើមចូលតាមច្រមុះ7វិនាទីបន្ទាប់មកទៀតយើងទុក4វិនាទីហើយយើងដកដង្ហើមចេញតាមមាត់8វិនាទីចាយើងអាចសម្រួលអេយ៉ាបតតាមកាយវិការដែលយើងចង់បានអាចថាអង្គុយក៏ល្អដែរព្រោះអីដង្ហើមវែងកុំឲ្យយើងធៀងធំហើយអាចបិទភ្នែកឬក៏បើកភ្នែកដៃយើងដាក់លើភ្លៅក៏បានហ្នឹងហើយអត់មានភ្លេងទេគឺយើងអាចប្រើបរិយាកាសជុំវិញខ្លួនយើងជាភ្លេងស្ដាប់ដង្ហើមយើងជាតម្កល់ចាតន់ទាំងអស់គ្នាអញ្ចឹងយើងអាចយើងអាចចាប់ផ្ដើមបានណាអូខេបងតន់អរគុណចាហ្នឹងហើយអញ្ចឹងបងរាប់ជូនណា1 2 3យើងចាប់ផ្ដើមអូខេ1 2 3ចាសុំ2ជុំមួយទៀតទៅ
ចាបើរួចរាល់ហើយសូមមកកាន់ដង្ហើមធម្មជាតិរបស់យើងវិញបើកភ្នែកសន្សឹមមួយក្តីស្រឡាញ់ស្នាមញញឹមរួចរាល់សម្រាប់ថ្ងៃរសៀលនេះចាចាសម្រួលអិយាបថបានបងប្អូនយ៉ាងម៉េចដែរចាត្រឡប់មកវិញជាមួយខ្ញុំនៅចាមិនដែរអារម្មណ៍របស់យើងមុនពេលនិងក្រោយពេលមានបានផ្ទៀងផ្ទាត់ទេបងធានីអញ្ជើញបងស្រួលយ៉ាងថាវាស្រឡះបងដោយសារពេលដែលយើងធ្វើលំហាត់ហ្នឹងទៅវាដូចថាយើងអាស្រ័យរាងរបស់យើងហ្នឹងវាបានស្រួលតាំងពីចុងដៃចុងជើងប្រាប់ថាឲ្យសម្រាឲ្យធ្វើតាមតំណើរចឹងបាទចាបងប្លែកបងធានីអរគុណប្លែកណាបងណាចាជាប្រភេទដង្ហើមវែងណាបងណាចាអរគុណបងតែបានជួយចែកម្លែកគឺធ្វើឲ្យរាងកាយបងសម្រាប់បានមកពេលអញ្ចឹងណាចាបងផ្សេងមានអ្នកណាជួយចង់ចែករំលែកដែរទេមានចំណាប់អារម្មណ៍ដែរទេបងបន្ទាប់ពីលំហាត់ដង្ហើមហើយ Everybody good, fresh. Yeah. One thing about breathing, I want to say, just as we start with everyone, is that in this course at the moment, we will be looking at writing in both English and Khmer for business writing with different in different forums. So this can be media like website writing, press releases, newsletters, report writing. So we're looking at the written communication form. And then we will also be looking at presentations. And I think whenever you're especially presenting in another language, it is very, very nerve-wracking, we say. We get very nervous. And we even get nervous when we are presenting in our own language. So it becomes the breathing, this breath that we just practiced, becomes very important to calm your nerves, to make you feel more stable before speaking in front of a group of people or in front of people maybe you don't know so well in presenting your ideas. So remember the power of breathing before you start a presentation or an important meeting. It helps a lot, that tool. ចាហ្នឹងហើយខ្ញុំចង់សម្រួមពី Michelle គាត់និយាយមិនតិចចុះតើតើទៅនឹងដង្ហើមមិនហ្នឹងអញ្ចឹងឥឡូវយើងកំពុងតែអង្គុយជាមួយគ្នាសិក្សាអំពីក្នុងការប្រសិទ្ធភាពក្នុងការតំណែងមានប្រសិទ្ធភាពហើយយើងនឹងជជែកគ្នាឬក៏រៀនជាមួយគ្នាបន្ថែមទៀតក្នុងការសរសេរជំនាញនៅក្នុងការសរសេរជាភាសាខ្មែរទាំងភាសាអង់គ្លេសហើយជាលក្ខណៈអាជីពអញ្ចឹងណាចាអញ្ចឹងនៅក្នុងការប្រើប្រាស់ដង្ហើមគឺមានសារៈសំខាន់មួយទៀតដែលគាត់ចង់ភ្ជាប់ជាមួយហ្នឹងគឺដោយសារតែយើងបើសិនជាយើងនៅកន្លែងការងារអីអញ្ចឹងគឺយើងប្រើប្រាស់ភាសាអង់គ្លេសជាភាសាទី2អញ្ចឹងសំខាន់ភ្ជាប់ជាមួយនឹងការសរសេរផ្សេងដូចជាការសរសេររបាយការណ៍ការសរសេររបាយការណ៍ដែលដូចជា press release អីហ្នឹងរបៀបដូចគេសរសេររាយការណ៍អំពីក្រុមហ៊ុនយើងឬក៏មន្ទីរយើងអីផ្សេងឬក៏ការរៀបចំជាគ្រាន់តែជា post ដែលយើងដាក់នៅក្នុងបណ្ដាញសង្គមផ្សេងហ្នឹងក៏ជាតកតងនឹងការសរសេរដែរគឺវាមានភាពសំខាន់ប៉ុន្តែមួយទៀតគឺយើងក៏អាចនឹងរៀនអំពីការធ្វើបទបង្ហាញដែរសម្រាប់ការធ្វើបទបង្ហាញគឺយើងទាមទារឲ្យយើងប្រើប្រាស់ការនិយាយអញ្ចឹងណាហើយយើងបើនិយាយពីបទបង្ហាញយើងនិយាយពីបទបង្ហាញការធ្វើបទបង្ហាញគ្រាន់តែភាសាជាតិយើងភាសាដើមហ្នឹងក៏យើងមានអារម្មណ៍ភ័យដែរអ្នកនរគ្នាសម័យមើលបើសិនជាយើងធ្វើបទបង្ហាញជាភាសាទី2ភាសាអង់គ្លេសឬក៏ភាសាអីផ្សេងទៀតគឺវាធ្វើឲ្យយើងនឹងហិតភ័យទៀតបើសិនជាយើងមានអារម្មណ៍ថាឡើងផ្ដោតទៅលើបទបង្ហាញផងឡើងផ្ដោតទៅលើភាសាផងណាអញ្ចឹងវាធ្វើឲ្យយើងហិតភ័យអញ្ចឹងដង្ហើមនៅពេលអ្នកគ្នាគិតដល់រឿងការធ្វើបទបង្ហាញគិតដល់ការតំណែងណាធំដុំដែលយើងមានការព្រួយបារម្ភដែលយើងអាចគ្រប់គ្រងការភ័យខ្លាចរបស់យើងបាន
dương kịch từ lừa đằng hàm bỏ dương nè nó thực kịch lừa đằng hàm thay dương thua mách ao dương từ tua ban rộng dương ngọc ca pra đằng hàm chấn ca thua làm hạt đằng hàm nơi môn pe chập đang thua bật bằng hai rồi còn đang là để dương thấy cứ ảnh được dương à bậc quan riêng cài bằng dương nó cứ bị thua dương thấy thua sự dương nhoi chẳng tên chấn ca pra đằng hàm cứ chui ở dương không cả tầm co khuôn riêng cài dương ở nơi nâng nô chừng muốn hai ai bắn to cài như thuộc bật bằng hai bảo dương rồi có ca này gì tệ tôn tên nâng ca tên đẹp bảo dương nấc bán và sai chừng muốn tài khoản đại dương bắt đầu từ lừa hôm nay nên ca pra đằng hàm bảo dương chẳng là bằng bốn chà. Thanks for that, Bea. I wanted to share, let's see if we can do this now. I wanted to share what we're looking at today. We may not have time to finish all, but don't worry, because we will see each other again. So more important for me today to know you and to connect, because communication, whether in English, Khmer, or any other language, has one of the main purposes is to connect with other people. So that was a big goal of mine today. Can everybody see the screen at the moment? Screen Thanks, Ray. Very good. So we are looking at effective written business English today, and I have 3 different tips for you about writing in English, but this can be writing also in any language. So these tips are important in any written communication that you may do in your professional life. ចាហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងយើងនឹងជួបគ្នារៀនជាមួយគ្នាអំពីរបៀបនៅក្នុងការសរសេរចាសរសេរជាលក្ខណៈផ្លូវការជាភាសាអង់គ្លេសណាជារបៀបការសរសេរជាលក្ខណៈបែបអាជីវកម្មជាភាសាអង់គ្លេសហើយគន្លឹះដែលអ្នកនរគ្នានឹងរៀនជាមួយគ្នាថ្ងៃនេះអាចវាអត់រៀនបានដល់អ្វីដែលពួកយើងបានបញ្ចប់ដោយការរំពឹងទុកសម្រាប់យើងថ្ងៃនេះទេប៉ុន្តែយើងអាចរៀនបានខ្លះៗប៉ុន្តែសំខាន់គឺទុកគន្លឹះនៅក្នុងការតំណែងរបស់យើងអញ្ចឹងណាចាអញ្ចឹងសម្រាប់ថ្ងៃនេះគឺយើងរៀនអំពីការសរសេរចាគន្លឹះនៅក្នុងការសរសេរជាបែបលក្ខណៈតំណែងបែបពាណិជ្ជកម្មជាចា So before we get started into those 3 tips for starting to write in professional contexts in English, I thought we could play a small game. I don't like to talk a lot. I like for participants to speak more than me. So instead of presenting myself to you, I wanted to play a small game where, as you may have known, I am the founder of Possibilities World, the company that has been hired to provide training for this course and for the project management course. And I wanted to do a few points about myself where you can guess what the answer could be. So 3 points about myself. 1 is, where am I from? The country I am from. TP. Number 2, how long do you think I have been in Cambodia? And number 3, how long do you think I have had this company of Possibilities World, where you have met our director, Mr. Set, who's been one of your facilitators. So in this game, the team has 5 guesses. You only have 5 guesses to guess these answers about me. ចាហ្នឹងហើយអញ្ចឹងសម្រាប់ Michelle គឺគាត់អត់សូវចូលចិត្តបរិយាយឬក៏និយាយច្រើនពេកទេប៉ុន្តែគាត់ព្យាយាមធ្វើការឲ្យអ្នកនរគ្នាចូលរួមតាមរយៈសកម្មភាពអញ្ចឹងអ្នកនរគ្នាឃើញ screen របស់គាត់ដែលនៅលើចំពោះមុខអ្នកនរគ្នានឹងហើយគឺគាត់ចង់ប្រើប្រាស់វិធីនេះសម្រាប់ការណែនាំខ្លួនរបស់គាត់ចាគឺការទាយចាគឺការលបែងក្នុងការទាយអ្នកនរគ្នាមានការអាចទាយបាន5ដងអំពីគាត់ចាហើយចំណុចទី1ដែលគាត់ដាក់លើគេនោះគឺថាតើខ្ញុំមកពីណាចា Michelle មកពីណាចាហើយចំណុចទី2គឺតកតងថាតើMichelle បានមករស់នៅប្រទេសកម្ពុជាតាំងពីពេលណាដែរចាហើយទី3គឺចំណុចទី3គឺថាតើនៅពេលណាដែល Michelle គាត់បានបង្កើតក្រុមហ៊ុន Possibility World
ចាអញ្ចឹង Michelle គាត់ចង់ឲ្យអ្នកនរគ្នាចូលរួមក្នុងការទាយមួយទៀតខ្ញុំសូមបកត្រឡប់ពីមុនដែល Michelle គាត់និយាយតាក់ទងទៅនឹងការតំណែងណាគាត់ថាមេរៀនមុនហ្នឹងមេរៀនសម្រាប់ថ្ងៃនេះអាចអត់ចប់ដូចគាត់គ្រោងប៉ុន្តែគាត់ផ្ដល់ភាពសំខាន់នៅក្នុងការតំណែងឲ្យបែបផ្នែកផ្សារភ្ជាប់ជាមួយគ្នានឹងគ្នាអញ្ចឹងហើយគាត់ចង់ប្រើពេលច្រើនសម្រាប់ផ្សារភ្ជាប់អញ្ចឹងណាចា Michelle I just go back to what you have said to the participant that connection so I just connect with this so Thank you. ចាអញ្ចឹងចូលរួមជាមួយគ្នាចាអរគុណ Michelle អធិស្ឋានផងមែន So let's see. Do I have a guess? I am from what country? Who thinks? Who has an idea? Please speak it out. អត់អី ចាអ្នកនរគ្នាអាចនិយាយបានអត់អីទេណាចាអាចទាយជាមួយគាត់បាន I think you come from Canada. Oh, Terry gets the first point. Canada. Yes, you know what? How do you know what? this one? Because I listen to your answer. It's not like from Australia or from England, and your the word you speak out not like in America. So I think must be Canada. So this is why too I can speak in English and French. I am from Montreal in Canada, but I have not been there to live in a very long time. First point for Bong Terry. Well done. Excellent. Thank you. However, I have been in Protea Cambodia since what year do you think? Anybody have an idea? I ចា have ចំណុច been, ទី2គិតមើលថាតើទាយមើលថាតើគាត់នៅប្រទេសកម្ពុជាតាំងពីពេលណាដែរទាយទាំងអស់គ្នាចានិយាយបាន You have a guess? Vibol, what do you think? How long do you feel I've been? Go ahead. 2015. 2015? Nice guess. I have been here longer. Nice try, Vibol. Another guess. And Yes, of I course. think more than 10 years because I think you speak very fluently. Come on. Oh, not very fluent. Thank you, Bong. You get extra points for this one. But you do. More than 10 years. Good guess, yes. Bong Terry. Yes. More than 10 years. Jiranjian. Eugene. Okay. What about Sarai? Mian guess or odd Sarai? Is Sarai still? Yeah, Sarai is still here. Bong Sarai, Ket ay Sarai. Pitch nam. Ay. Kita 15 ឆ្នាំ 15 ឆ្នាំ. You're getting close, right? Wanta Eugene. 15 ឆ្នាំ. Not quite. Let's mom.មាន idea mom. មានកំណត់ Eugene 15 ឆ្នាំ. បង 18 ឆ្នាំ តែម៉េចគឺ mom? 18 hả? Yeah, yes. Just a little bit less than 18, mom. You have one more guess? It goes to who hasn't answered yet. Sraiton. 19 នេះ ចា Sraiton. អត់ 18 អត់ 15 tick 2005 then. Oh, people, thank. You win that point, people. Pitch nam pipon pram, do pram pal Shanghai, nice rakma. Now Siem Reap Lahot, always in Siem Reap. Never change my home. Very good. So better than the morning class, everybody. 2 for 2. Hainang, the last question. Founded the company. Yomja Jahai. Min idea? Min chruing chran, min sok saw. Who has an idea? Bang Tere, go ahead. I know you have an idea. I push. I'm not sure, but I think it must be long time ago, almost around 10 years, maybe. Nice because, guess. I quit. Eugene, Eugene, I tell you, longer than the time I have been in Cambodia. Longer than that time.
Oh, longer and then. Oh. Yes. Is it happened before 2005? Before 2005. Wow, takes a long time. Take It's a almost guess. 20 years. Oh, so let's other people guess it. Vibhor, what about you? You have an idea? More than 20 years. I can share. Maybe 2000 or 2001. Okay, more than 2001. Yu Jian. Oh. Hey, we're getting into the Gaosups. Gaosup. Oh. but go ahead, Vibhor. Like just like we have the second election in 1998. So it is before that or after that. You got it. 1998 was when I created the company, but back in Canada. And I only arrived in Cambodia in 2005. So just a few facts about me, about where I'm from, and about how long I've been with my company and how long I've been in Cambodia. I also have my master's degree in education. Have been a high school teacher and an English teacher. That's why I am here, but also have been very, very heavily involved in the hospitality and tourism industry in my career, and worked substantially with international cruise lines before coming to Cambodia, doing training on board and working myself on board. And also, I occupied a general manager position in a hotel in Siem Reap from 2006 to 2008. So I have both an education background and a hospitality and tourism background to give you some idea about me. ចាហ្នឹងហើយអញ្ចឹងនេះគឺជាសកម្មភាពខ្លះៗដែលណែនាំអំពី Michelle ណាហើយគាត់ក៏ចង់បន្ថែមទៀតដែរតាក់ទងទៅនឹងប្រវត្តិសង្ខេបរបស់គាត់បន្តិចទៀតតាក់ទងទៅនឹងចំណេះដឹងរបស់គាត់គឺគាត់ធ្លាប់ចប់អនុបណ្ឌិតផ្នែកអប់រំចាហើយគាត់ក៏ធ្លាប់ធ្វើគ្រូចាអ្នកអប់រំភាសាអង់គ្លេសបរិញ្ញាបត្រភាសាអង់គ្លេសទៅកាន់វិទ្យាល័យធ្លាប់ធ្វើជាគ្រូវិទ្យាល័យផ្នែកភាសាអង់គ្លេសហើយគាត់ក៏មានជំនាញនៅក្នុងការធ្វើការនៅក្នុងវិស័យបដិសណ្ឋារកិច្ចដែរហើយ Michelle ក៏គាត់ធ្លាប់ធ្វើការនៅក្នុងគេហៅថាកប៉ាល់ធំនៅជាអន្តរជាតិណាចាធ្វើការជាមួយនឹងពួកគាត់អស់ជាច្រើនឆ្នាំដែរហើយបន្តមកទៀតគាត់ក៏បានមានការងារធ្វើជាអ្នកគ្រប់គ្រងសន្តាគារមួយចាជាអស់ជាច្រើនឆ្នាំថែមទៀតអញ្ចឹងហ្នឹងហើយគឺជាបានន័យថាប្រវត្តិសង្ខេបខ្លះៗអំពី Michelle ចា So please feel free to ask questions about anything as we go. I'm more than happy to exchange ideas and answer questions. But for today, I wanted to talk about these three ideas in effective business English writing. And the first tool that I want to look at is this idea of clarity, so to be clear, and professionalism in your English writing. So 2 points, clarity and professionalism. And with these 2 points, I want to play a short game just to highlight or showcase a point I want to make about being clear and professional. ចាតកតងទៅនឹងមេរៀនរបស់យើងក្នុងថ្ងៃនេះដែរគឺគាត់បានបង្ហាញនៅក្នុង slide អំបញ្ញមិញហ្នឹងគឺយើងនឹងរៀនអំពីវិធីសាស្ត្រនៅក្នុងការសរសេរឲ្យមានប្រសិទ្ធភាពចាការសរសេរមានប្រសិទ្ធភាពតកតងទៅនឹងការដែលយើងធ្វើការតំណែងបែបធ្វើការសរសេរនិងការដែលជាវិធីសាស្ត្រតំណែងមួយដែលយើងផ្ដោតទៅលើភាពច្បាស់លាស់និងពោពេញដល់អាជីពចាអញ្ចឹងក្នុងចំណុចគន្លឹះដែលយើងនឹងយកមកអនុវត្តជាមួយគ្នានេះគឺភ្ជាប់ជាមួយនឹងភាពច្បាស់លាស់នេះគឺ Michelle នឹងចង់ឲ្យអ្នកនរគ្នាចូលរួមលេងសកម្មភាពមួយចាដែលគាត់កំពុងតែ share screen ឲ្យពួកយើងនេះឯងចា So in this game, it's first of all, rule number 1,
you can only observe in this game, but cannot write anything down or take any photographs or use any external resources. It's only your ability to listen and remember. ចាអញ្ចឹងសម្រាប់សកម្មភាពនេះគឺវិន័យទី1នោះគឺយើងអត់អនុញ្ញាតឲ្យអ្នកទាំងអស់គ្នាប្រើប្រាស់ការកត់ត្រាឬក៏ការថតរូបថត screen របស់នៅទីនេះទេអ្វីដែលអ្នកនរគ្នាធ្វើនោះគឺការសង្កេតចាការសង្កេតនៅលើ screen របស់យើងមានអីខ្លះចា So how this game will work is I have 20 items that I want to share with you. There will be a picture, and then I will ask everybody if they know the word in English. And the idea is just to present these 20 items to you. And once we've presented the 20 items, I will have a further instruction. ចាហើយបន្តិចទៀតនេះ Michelle នឹងគាត់នឹងបង្ហាញអ្នកនរគ្នាអំពីរូបភាពចំនួន20ចាអាចថាជា20អីវ៉ាន់20របស់ចាហើយ20របស់ចាហើយក្នុងរូបភាពទាំង20ដែលអីវ៉ាន់ទាំង20ហ្នឹងគឺគាត់មានភ្ជាប់ជាមួយនឹងពាក្យជាភាសាអង់គ្លេសហើយគាត់នឹងសួរជាពាក្យភាសាអង់គ្លេសទៅកាន់អ្នកទាំងអស់គ្នាចា So let's begin with this one. And if people can tell me what this is in English, just speak it out. No need to write it. Just say it out loud. Use your unmute. Go ahead. What is this? Pencil. It's a pencil. Excellent. Thank you. What about this one? Number 2. Hammer. A hammer. Excellent. It is a hammer. Number 3. An eraser. Correct. Eraser. So Yes. in Britain, if you are my partner, he says rubber, but we can say eraser for today. It depends what English we are talking about. Number 4. Balloon. Yes, Balloon. sir. Red balloon. Red balloon. Number 5. Our best friend. Smartphone. Hello, Michelle. Can you hear? Mobile phone. Mobile phone. About smartphone. Smartphone can be. Yes, also can be. Smartphone. Yes, we can say smartphone also. No problem. This one. Clip. Clip Clipper. can be, but this one is more specific. We say it's a stapler Oh, in English. Mhm. This one is a funny one. Pin. A pin. A pin. Is it- You can definitely say pin, Terry, but the full name is thumbtack because we use our Thumbtack. thumb to push it into the board. Thumbtack. Oh. And then this one, for those of you who like to play games. I don't get it. I don't know that. This one, dang, dang, dang. Dice. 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 And one is die, like slap. Yeah. That's the one is die. Number 9. Big in travel. Airplane. An airplane. Plane. Excelente. Airplane. The next one. This one is I always lose, especially when I Charger. charger, a phone charger, especially when I travel, always losing my charger. Next one. Key. Key, like a muy key. Like a P, important also with travel. World map. Map. World map. Today you're on a roll. Number 13. Mètre. Ote. Matter. Meet. Matter. Mètre, Meet. mètre is funny because it's also French, but in English we call it a tape measure. Tape Oh, measure nice. to measure distance. This one, to look cool where you are, Terry, sunglasses. Sunglasses. Yeah, sunglasses. Yeah, sunglasses. Absolutely, sunglasses. Nang, this one, How about spectacles? Highlight. spectacles. It's a very old English word, spectacles. And spectacles is more for like when you're to see from far or to see from close. You know, like if you have a prescription,
You say spectacles, but even that you can, in English, spectacles is like a word from the 30s, 20s, 30s. So we would say just glasses. Glasses Okay, like this one. Like the spectacle is an old then. Yes, but we also use them, you know, and to be cute, sometimes we say specs. Oh, you forgot your specs for short. And that's glasses. Okay. Or eyeglasses. Yeah, but good for you, Vivo. This one, number 15. This one, Tamay. The pram. Highlight. It is like a highlighter, but in this case, I just put blue marker. In English, any feutre is a marker. So I just specified blue poquillo and then marker feutre. This one, the pramui. Stop sign. Exactly, stop sign. Nang the pram. Oh, my favorite in the temples at Angkor Wat. It's not a monkey. Monkey. I don't think. Is it a monkey? It is a monkey, a cute little monkey. A different style than the ones we see in Angkor Wat, though. You know that the word Khmer tôi, sat tôi. I think yeah. Does it look like a gibbon? Is it in English or it can look a little bit like a gibbon too, but this one definitely a monkey. But he looks a little bit like a gibbon. You're right, it does. This one, everybody, also good when people often need when they travel. It can be, there are many plugs on this, and we call it a power bar because it's a bar where you plug in for power bar in English. This one we know well, especially when we're hungry. Peach. It looks like a peach, but it's actually more Khmer than peach. It's a funny looking one. This one, dang, dang, dang. Ah, mango, is it? It's a mango. A very ripe mango. Ripe. Pum. And the last one we need, especially these days in this season. Umbrella. Exactly. Umbrella. So the game is, everybody, I am going to give you 1 minute. 1 minute to try, without writing, without taking a photograph, to try to remember as much as you can of these 20 items. So I'm giving you exactly 1 minute. Try to remember as much as you can, and I'll have Beck say those same instructions in Khmer. Remember the words in English or Khmer, Gaban, it doesn't matter. Yeah. អញ្ចឹងសកម្មភាពនេះអ្នកនរគ្នាមើលនៅក្នុងរូបភាពដែល Michelle គាត់ចែកម្លែកនឹងហើយសូមចងចាំនៅវត្ថុទាំង20ហ្នឹងចាឲ្យអាចសរសេរជាគាត់ទុកពេលឲ្យ1នាទីដើម្បីអ្នកនរគ្នាចងចាំហើយបន្តមកទៀតហាមថតចាហាមថតរូបចាសំខាន់គឺនៅពេលដែលគាត់គ្នាយើងមើលហើយគាត់នឹងបិទ screen ចាគាត់នឹងបិទ screen ហើយពួកយើងនឹងចាប់ផ្ដើមសរសេរអញ្ចឹងណាចាអញ្ចឹងគាត់ទុកពេល1នាទីសម្រាប់ឲ្យមើលចាហាមថតហាមសរសេរទុកចាកុំតន់អាចធ្វើអីទាំងអស់អញ្ចឹងណាចា So 1 minute to try and memorize and remember ចាំទាំងអស់1នាទី I will ជាភាសាខ្មែរក៏បានអង់គ្លេសក៏បានអធិស្ឋាន Michelle sorry No problem doesn't matter English or Khmer can be You have 30 seconds, samsapvitniti, to remember, try to remember all. Mapaivi, 20 seconds left. Da, Prambuan, Prambai, Prampi, Pramui, Pram, Buan, Bay, P, Mui, Son. Now, the trick is, everybody, the trick is we want to see what you remember. So go ahead and try to write as many things as you can remember from that screen. So try to remember all 20 items if you can.
So write into this our dialogue chat No, or to write on just paper? write on a paper. Just write on a paper. Go ahead. Chà, អាចទៅសេយើងចាប់ផ្ដើមទៅសេនៅអ្វីដែលអ្នកនរគ្នាចងចាំនៅវត្ថុទាំង20ហ្នឹងទៅចានៅលើกระดาษមួយមកចងចាំអីខ្លះចា And you have 3 minutes to write as many things as you can remember. Chà, យើងមានពេល3នាទីសម្រាប់សរសេរអ្វីដែលយើងចងចាំទាំងអស់គ្នា 2 more minutes. One more minute, everybody. Muy nititian. Samsavi. Stop. 9 8 7 6 5 4 3 2 1. So let's see how you did. Maybe I asked to Mom first. How many items did Mom remember? 11. You remembered 11, Yeah, Mom? The Yes. Moya? Fantastic. That's amazing. Oposato, la amen. The Moy. Sachiat, what about Sachiat? Jam Pon Man? Sachiat is there. Hello, Sachiat. Also cheers. ចា ចាអ្នកគ្រូ បានបានដែរបង ខ្ញុំចាំបាន5 6ប៉ុណ្ណឹងឯងអ្នកគ្រូ ចឹងហ៎មានបានកត់ទុកទេបងជាតិ កាត់អត់ទាន់តែកំពុងធ្វើរបាយការណ៍ផង អូ បានកត់ Between 5 to 6 Michelle. That's okay. Good, Sachiat. Vibol, what about yourself? I could remember like 10 words. That's pretty good. 10 is good. Tere, what thanks. about you, Tere? I can remember 16. 16. Okay, Yeah. fantastic. That's You pretty only good. miss 4. That's amazing. And then the last is Sachiat. Sachiat, how many do you remember? Jampon Man Sachiat. ជាតិមិញហើយតែជាតិ5ទៅ6 នៅបងសេរី Did we អូ ask សេរី you? នៅ Oh, Sarai no. Yeah, already. Sachiat Ray Hai. Sarai Okun. Yeah. Sarai. Is Sarai there? បងសេរី He may not be there. ចា
That's all right, everybody. I want to just share, to be polite, to show everybody the final picture to see what you missed, just so that you know which ones you forgot, because that's always interesting to see what you forgot. Oh, I forgot. I forgot blue marker, stop sign, clean ice. Oh, that's not bad at all. Because you're going to see if we go back to the slides, I will revert to here. The very first thing that I wanted to talk about today in terms of clarity and professionalism is the idea that less in writing is more. So the less we write, if we keep our writing very short but to the point, it has more power to the reader. Usually, this group is very strong because usually people will only remember between 20 to 30% of what they read. So in emails, newsletters, reports, media copy, people only remember at the maximum 30% of what you are going to share with them. So whenever possible, be very brief in your writing in English and Khmer, especially if it's your second language, because the shorter you can be in writing, the fewer mistakes you will make. I also am a strong believer in using bullet points. So no need to write long paragraphs when we can say the same things in 5 or 6 words that people will remember. I leave that to Per. ចាទាំងអស់គ្នាហ្នឹងហើយចាអញ្ចឹងអរគុណសម្រាប់ការចូលរួមក្នុងសកម្មភាពមិញអញ្ចឹងសម្រាប់បកត្រឡប់មកមេរៀនដែលគាត់ចង់ឆ្លុះបញ្ចាំងតាក់ទងទៅនឹងសកម្មភាពមិញហ្នឹងគឺគាត់ចង់និយាយអំពីការកលឹះនៃការតំណែងការបែបសរសេរប្រកបដោយវិជ្ជាជីវៈលេខ1ដែលគាត់ចង់ណែនាំនេះគឺ tip ទី1កលឹះទី1នោះគឺមានភាពច្បាស់លាស់ចាមានភាពច្បាស់លាស់ហើយនឹងពោពេញទៅដោយភាពអាជីពចាអញ្ចឹងសម្រាប់ក្រុមយើងក្រុមថ្ងៃនេះគឺខ្លាំងមែនទែនសម្រាប់ការចងចាំណាចាជាធម្មតាអ្នកដែលគាត់បានអានឬក៏បានមើលហើយការចងចាំរបស់យើងគឺជាមធ្យមអាចចងចាំបានពី20ទៅ30% ទេចាអញ្ចឹងជាមធ្យមណាចាអញ្ចឹងបើសិនជាយើងក្រុមយើងបានមានអ្នកខ្លះគាត់បានចងចាំលើសពី30% ទៅទៀតអញ្ចឹងមានន័យថាយើងខ្លាំងហើយក្នុងការចងចាំប៉ុន្តែកន្លែងហ្នឹងគឺ Michelle គាត់ចង់រំលឹកអ្នកនរគ្នាថាបើសិនជាយើងសរសេរអត្ថបទឬក៏សរសេរសាររបស់យើងបើសិនជាមានលក្ខណៈវែងពេកចាវាអត់មានភាពច្បាស់លាស់នៅក្នុងសាររបស់យើងគឺយើងពិបាកនៅក្នុងការឲ្យអ្នកដែលគាត់អានហ្នឹងគឺគាត់អាចចងចាំបានណាចាអញ្ចឹងគឺគាត់ណែនាំឲ្យយើងសរសេរជាលក្ខណៈខ្លីសង្ខេបប៉ុន្តែចំគោលដៅហើយមួយទៀតគឺ Michelle គាត់និយាយប្រាប់ថាបើសិនជាសម្រាប់គាត់វិញគឺគាត់ចូលចិត្តប្រើ bullet point ហ្នឹងគឺមានន័យថានៅក្នុងសាររបស់យើងចង់បញ្ជាក់អីឲ្យច្បាស់ទៅលើក្នុងមួយចំណុចដែលគាត់ចង់មានន័យហ្នឹងអញ្ចឹងគាត់ឧទាហរណ៍ថាគាត់ដាក់មកចំណុចទី1ចំណុចទី2ចំណុចទី3អញ្ចឹងទៅសាររបស់យើងគឺច្បាស់ចាគឺជាក់ច្បាស់ហើយសង្ខេបអញ្ចឹងណាចានឹងសម្រាប់ tip សម្រាប់គន្លឹះនៃការសរសេររបស់យើងចា Thanks, Per. I have only 2 more points. I realize we are going over time, but just 2 more points from this slide to share before we close out the session this afternoon. The next point I wanted to talk about, and this one is very important, and we see this across all levels. So from the local level all the way up to the ministry, the higher ministry levels. And this is the necessity to have your work edited. So whenever we're dealing in a second language, and even in your first language, if you are sending off a document that is important or copy that is going on a website for an international audience, or copy that is going into a report that international donors and stakeholders might see, it is very important to get your work edited
from a native speaker, or at least somebody, you know, if I take somebody like Vibol, you're teaching English. So of course you have a sense of grammar and spelling, because there is nothing more unprofessional, I think, than submitting a document, a written document, or a copy, or in an international publication that has spelling mistakes or has grammar errors. So as much as possible, if we want to look professional, especially within an international forum, we have to make very sure that we're delivering a written product that is as tight and as correct as we can, even though the language may not be our first language. ចាហើយចំណុចទី2ដែល Michelle ចង់បញ្ជាក់អ្នកនរគ្នានៅក្នុងគន្លឹះទី1នឹងដែរហ្នឹងគឺយើងចង់បញ្ជាក់មួយទៀតគឺសំខាន់ដែរនោះគឺតែងគឺអ្នកនរគ្នាត្រូវតែមានការកែតម្រូវហើយនឹងធ្វើការ check ទៅលើការប្រកបពាក្យរបស់យើងក៏ដូចជា check ទៅលើការមើលឆែកទៅមើលទៅលើវេយ្យាករណ៍របស់យើង តាមពិតទៅវិធីសាស្ត្រនេះគឺយើងត្រូវតែធ្វើនៅក្នុងរបាយការណ៍ឬក៏អត្ថបទដែលជាអត្ថបទផ្លូវការជាអត្ថបទដែលយើងផ្ញើទៅកាន់អន្តរជាតិជាឯកសារដែលយើងផ្ញើជាអន្តរជាតិតែម្ដងគឺយើងមុននឹងបោះពុម្ពផ្សព្វផ្សាយឬក៏ផ្ញើជូនទៅឲ្យគេសម្រាប់អ្នកអាននោះគឺយើងត្រូវប្រយ័ត្នប្រយែងកន្លែងហ្នឹងយើងអាចនិយាយបានថានៅក្នុងមន្ទីរឬក្រសួងមួយចំនួននៅពេលដែលគាត់ប្រើប្រាស់ភាសាទី2ភាសាអង់គ្លេសដែលជាភាសាទី2ឬក៏ភាសាខ្មែរក៏ដោយបើសិនជាយើងបង្កើតឯកសារមួយដែលជាឯកសារតម្រូវឲ្យមានការអានបែបលក្ខណៈអាជីពបែបលក្ខណៈមានស្តង់ដារគឺយើងដាច់ខាតត្រូវតែមានម្នាក់ឬក៏អ្នកណាម្នាក់ដែលជាអ្នកជួយឆែករឿងហ្នឹងអ្នកដែលជួយកែអ្នកដែលជួយឆែកក្នុងការប្រកបពាក្យអ្នកដែលជួយឆែកក្នុងការមើលវេយ្យាករណ៍ហើយបើសិនជាយើងសរសេរជាភាសាអង់គ្លេសដែលជាភាសាទី2ទៀតអាហ្នឹងយើងអាចរកអ្នកដែលគាត់ដូចថានិយាយភាសាដែលដើមកំណើតមានដើមកំណើតនិយាយភាសាអង់គ្លេសឬក៏យើងអាចរកអ្នកណាម្នាក់ដូចជាឧទាហរណ៍ដូចបងវិបុលចុះដោយសារបងវិបុលជាអ្នកបង្រៀនភាសាអង់គ្លេសអញ្ចឹងយើងអាចរកគាត់នៅក្នុងការឆែកមើលអត្ថបទរបស់យើងឬក៏សាររបស់យើងមុននឹងយើងផ្ញើទៅខាងក្រៅវាគ្មានអីមានបានន័យថាបើសិនជាឯកសាររបស់យើងមានការប្រកបខុសឬក៏មានការប្រើប្រាស់វេយ្យាករណ៍ខុសគឺធ្វើឲ្យឯកសារនឹងយើងទាំងមូលហ្នឹងគឺមានលក្ខណៈមិនអាជីពទេគឺថាសឹងតែថាគេមិនអើពើឬក៏គេមិនឲ្យតម្លៃណាបើសិនជាយើងប្រើប្រាស់ជាលក្ខណៈអន្តរជាតិណាចាកន្លែងដែលគាត់ដាក់ថា nothing look less professional កន្លែងហ្នឹងណាបើសិនជា grammar យើងខុសអញ្ចឹងណាចា So thank you, Beck. I think there's a difference also when we're writing an email to somebody we know in English. That's not a problem if there are some small errors in it or grammar mistakes. Don't worry about this because you already know the person, and so it's not important because everybody is imperfect, and especially with the second language. However, if this is going out to the public or an international audience, or is going to be published for many to see, or you are writing to somebody that you do not know, it becomes important to make very, very good first impressions. ចាហើយក៏ចង់ថែមទៀតដែរតើតើនឹងការសរសេរឧទាហរណ៍ថាបើសិនជាយើងសរសេរ email ទៅកាន់មិត្តភ័ក្តិដែលយើងស្គាល់ឬក៏អ្នកដែលយើងស្គាល់យើងអាចប្រើប្រាស់ភាសាអង់គ្លេសនឹងជាលក្ខណៈដូចថាជាលក្ខណៈតាមដែលយើងអាចធ្វើទៅបានកាន់តែល្អបើសិនជាយើងអាចបានប្រើបានប៉ុណ្ណាក៏អាចនិយាយថាយើងប្រើប៉ុណ្ណឹងទៅវាមិនជាបញ្ហាទេព្រោះអីដោយសារតែអ្នកដែលគាត់តំណតំណងអ្នកដែលគាត់អានហ្នឹងគឺជាអ្នកដែលយើងស្គាល់ចាអាចថាគាត់ដឹងអំពីយើងខ្លះហើយប៉ុន្តែបើសិនបើយើងសរសេរ email ឬក៏ប្រើប្រាស់ឬក៏សរសេររបាយការណ៍ទៅកាន់អ្នកដទៃដែលយើងអត់ស្គាល់ឬក៏ជាសារឬក៏របាយការណ៍ណាដែលប្រើប្រាស់សម្រាប់បោះពុម្ពផ្សាយដែលមានអ្នកផ្សេងជាសាធារណៈគាត់អាចមើលឃើញយើងមើលឃើញឬក៏អាននៅអត្ថបទរបស់យើងឬក៏សាររបស់យើងត្រូវតែផ្ដល់ភាពចាំបាច់នៅកន្លែងហ្នឹងគឺដាច់ខាតត្រូវផ្ដល់ភាពចាំបាច់ទៅលើការកែតម្រូវហើយនឹងឆែកទៅលើវេយ្យាករណ៍ហើយនឹងពាក្យរបស់យើងមុននឹងយើងផ្សព្វផ្សាយជាសាធារណៈ
Thank you, Per. I think too, for both the morning group and you, the afternoon group, I want to make the same service available, because I know if it's not always easy to find somebody to edit your work or to edit something that you would like to publish or put on a website or include in formal documentation. And so with this morning's group, I said to the participants that as long as this course goes on, so that is until the end of November, I believe, please feel free to send me your work, and I would be happy to edit it for you while we are connected through this course. So you have you have support in your writing. I'm more than happy to do that. If you, I can send on the Telegram group, everybody, my email address. It's just michelle@possibilitiesworld.com, or you can send me directly privately through Telegram as a document, no problem. And I will, or on the LMS, to upload on the LMS. I will keep your documents, of course, confidential. But if you need help for editing, I'm happy to help you to edit in English or French if you like, but we'll stick to English today. ចាអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងសម្រាប់វគ្គនេះដែរក៏ដូចជាវគ្គពេលព្រឹកដែរ Michelle បានអញ្ជើញអ្នកទាំងអស់គ្នានៅក្នុងការប្រើប្រាស់សេវាកម្មរបស់គាត់ផ្ទាល់តែម្ដងគឺបើសិនជាអ្នកទាំងអស់គ្នាមានអត្ថបទឬក៏ពាក្យឬក៏ខ្លឹមសារណាមួយដែលអ្នកទាំងអស់គ្នាចង់យកទៅប្រើនៅក្នុងការងាររបស់យើងដូចជាមុននឹងយកទៅផ្សព្វផ្សាយយើងអត់ច្បាស់ថាអត្ថបទហ្នឹងត្រូវវិជ្ជាករឬក៏ត្រូវពាក្យអីនៅឡើយទេអញ្ចឹង Michelle គាត់នឹងបើកក្នុងការឲ្យអ្នកទាំងអស់គ្នានឹងផ្ញើឯកសារទៅកាន់គាត់អ្នកពេលព្រឹកក៏គាត់បានផ្ដល់ការអត្ថប្រយោជន៍នឹងដែរអញ្ចឹងគាត់នឹងបើកពេលវេលារបស់គាត់ជូនអ្នកទាំងអស់គ្នាដើម្បីជួយពិនិត្យមើលឯកសារណាមួយដែលអ្នកទាំងអស់គ្នាគិតថាវាសំខាន់ហើយចង់យកទៅប្រើអាចជាភាសាអង់គ្លេសឬក៏ជាភាសាបារាំងក៏បានដែរចាអាចបន្ថែមបានហើយនឹងពេលវេលានៅក្នុងការបើកនេះគឺក្នុងកំឡុងពេលដែលយើងកំពុងតែរៀនវគ្គបដិបដាខាងផ្នែកវគ្គបដិបដាខាងផ្នែកសរសេរឬក៏ទំនាក់ទំនងបែបលក្ខណៈអាជីពនេះចារហូតដល់ខែ11ចុះចាហើយវិធីក្នុងការដែលអ្នកនរគ្នាអាចទៅកាន់ផ្ញើអត្ថបទទៅកាន់គាត់បានអាចជា Telegram ផ្ទាល់ទៅកាន់គាត់ក៏បានឬក៏អាចដាក់បញ្ចូលនៅក្នុង LMS ក៏បានដែរហើយឯកសារដែលអ្នកនរគ្នាផ្ញើទៅឲ្យកាន់គាត់បើសិនជាអ្នកទាំងអស់គ្នាចង់រក្សាការសម្ងាត់គឺគាត់នឹងរក្សាការសម្ងាត់ជូនចាគាត់នឹងអាចពិនិត្យមើលហើយរក្សាការសម្ងាត់និងផ្ញើជូនទៅអ្នកនរគ្នាវិញបន្ទាប់ពីកែហើយ Thank you, Per. One final point. I know we're a bit late today. I apologize. So one final point for this tip. And the final point is acronyms. So these are letters that have a meaning, like MOT, Ministry of Tourism, right? As much as possible with your internal teams or your internal colleagues that understand these acronyms, no problem. But when we're addressing a wider audience, acronyms are a no-no because it causes confusion and people rarely know what you're talking about. You're making an assumption that people understand. So usually in the written word, what we will do is we'll write out the full word and then put in parentheses, in brackets, the acronym. Then throughout the document, we can refer to the acronym because we've made very clear what it is in the first or second paragraph in our document. So just avoid using acronyms without writing out the full word in the first 1 or 2 paragraphs of anything you're writing. ចាហើយចំណុចទី3ដែលគាត់ដាក់បញ្ចូលនៅក្នុងគន្លឹះនៅការឲ្យយើងសរសេរធ្វើម៉េចឲ្យមានភាពច្បាស់ហ្នឹងគឺចំណុចជៀសវាងការប្រើប្រាស់ពាក្យអក្សរកាត់ចាពាក្យអក្សរកាត់ហ្នឹងមានន័យថាដូចជាយើងប្រើប្រាស់ MOT តែអក្សរកាត់មកពី Ministry of Tourism ហ្នឹងយើងប្រើប្រាស់នៅក្នុងយើងហ្នឹងយើងភាគច្រើនយើងយល់ដោយសារតែយើងប្រើនៅក្នុងស្ថាប័នរបស់យើងអញ្ចឹងយើងនិយាយទៅ MOT ពួកយើងយល់ហើយប៉ុន្តែនៅពេលដែលយើងសរសេររបាយការណ៍ឬក៏សរសេរអត្ថបទឬក៏សរសេរសារទៅកាន់សាធារណៈ
យើងអត់អាចប្រើតែអក្សរកាត់តែមួយមុខទេអាចនិយាយបានថាធ្វើឲ្យអ្នកអានគាត់អាចច្រឡំគាត់អត់ដឹងថាអក្សរ MOT ហ្នឹងមកពីណាអញ្ចឹងហើយនៅពេលដែលយើងសរសេរយើងគួរតែប្រើអក្សរពេញសិនដូចជា MOT យើងសរសេរអក្សរពេញសិននៅក្នុងទំព័រទី1ឬក៏កបាស់ទី1អីចឹងទៅសរសេរពាក្យថា MOT Ministry of Tourism បន្ទាប់មកទៀតយើងបើកមុខកញ្ចក់មកចាំយើងដាក់អក្សរកាត់ចូល MOT អញ្ចឹងនៅពេលដែលអ្នកប្រើអត្ថបទដែលមានសរសេរពាក្យពេញអញ្ចឹងនៅក្នុងទំព័រទី1ឬក៏កបាស់ទី1របស់យើងហើយយើងអាចប្រើអក្សរកាត់នៅក្នុងទំព័រទី2បានព្រោះអីដោយសារតែយើងបានប្រាប់អ្នកអានរបស់យើងចាឲ្យគាត់នឹងដឹងពីការណែនាំនៅពាក្យអក្សរកាត់របស់យើងនឹងហើយអញ្ចឹងណាចាហើយមួយទៀតការប្រើប្រាស់អក្សរកាត់បើសិនជាយើងអត់បានណែនាំពួកគាត់មុនគាត់នឹងអាចស្មានអញ្ចឹងយើងជៀសវាងកុំឲ្យអ្នកអានរបស់យើងនឹងគាត់ស្មានចាអញ្ចឹងយើងត្រូវតែព្យាយាមធ្វើម៉េចឲ្យភាសារបស់យើងនេះគឺមានអក្សរពេញចាយើងអាចស្មានថាអ្នកដតីដែលគាត់មិននៅក្នុងស្ថាប័នរបស់យើងនឹងគាត់ដឹងថាអក្សរកាត់របស់យើងមានន័យថាម៉េចទេអញ្ចឹងណាកុំឲ្យយើងស្មានកន្លែងហ្នឹងចា So we'll close it here, everybody. Thank you for your patience. Again, tip number 1 in business writing, to be clear, to be professional. Remember, less is more. Keep your writing brief and concise. Always edit and spell check your work, and preferably send it to a native English speaker or a teacher of English writing for a final review, especially if it's going out to an international audience. And avoid acronyms. Because we make assumptions when we use acronyms without explanations. អញ្ចឹង Go ahead. អញ្ចឹងដើម្បីសង្ខេបព្រោះអីហ្នឹងហើយអញ្ចឹងយើងអាចថាសង្ខេបមេរៀនសម្រាប់ថ្ងៃនេះសោះហើយអរគុណដែលបានតាមដានមេរៀនយើងចាអញ្ចឹងថ្ងៃហ្នឹងគឺយើងចង់បញ្ជាក់អំពី tip ទី1ទេគឺគន្លឹះនៃ tip ទី1គឺការភាពច្បាស់ហើយនឹងពោពេញទៅដោយភាពអាជីពរបស់យើងគឺយើងផ្ដោតទៅលើការសរសេរបែប less is more បានន័យថាខ្លឹមខ្លីខ្លាំងដែលយើងប្រើនៃសង្ខេបដើម្បីនិយាយអំពីចំណុចដែលយើងចង់និយាយទី2គឺយើងត្រូវតែធ្វើការកែសម្រួលឬក៏ការ check ទៅលើពាក្យរបស់យើងនីមួយៗក៏ដូចជា check ទៅលើវេយ្យាករណ៍របស់យើងចាហើយទី3គឺយើងគួរតែជៀសវាងការប្រើប្រាស់អក្សរកាត់ចាហើយយើងអត់អាចស្មានថាអ្នកដែលគាត់អានអត្ថបទឬក៏សាររបស់យើងនឹងដឹងពីអក្សរកាត់របស់យើងថាមានន័យថាម៉េចទេអញ្ចឹងជៀសវាងការប្រើប្រាស់អក្សរកាត់ចា Thank you, Pet. We have 2 more tips to review, but I will see you again on Monday next week for those 2 tips, and we will move on into different styles of writing in the English language, especially as it relates to tourism, the tourism sector. And I just wanted to say thank you for staying with us so long, and enjoy the session tomorrow with Khmer written language with Bongset. He'll be here to deliver on that. ចាសូមអរគុណអ្នកនរគ្នាដែលបានចូលរួមហើយអធិស្ឋានផងដែរដែលមានពេលយឺតយ៉ាវបន្តិចហើយយើងបានជួបគ្នាតែនៅក្នុងកលឹះនៃទី1ទេប៉ុន្តែយើងនៅមានកលឹះ2កលឹះធំ2ទៀតដែលយើងនឹងចាប់ផ្ដើមយើងនឹងរៀនជាមួយគ្នានៅថ្ងៃច័ន្ទសប្តាហ៍ក្រោយតែចាប់ផ្ដើមតាក់ទងទៅនឹងវិធីសាស្ត្រនៅក្នុងការសរសេរជាភាសាអង់គ្លេសឲ្យមានប្រសិទ្ធភាពចាហើយសម្រាប់ថ្ងៃស្អែកយើងនឹងជួបជាមួយនឹងបង្សិតដែលគាត់នឹងចែករំលែកនៅជំនាញនៅក្នុងការសរសេរឲ្យមានប្រសិទ្ធភាពជាភាសាខ្មែរចា So in the meantime, I'm wishing everybody a very nice evening on your side, andជួបគ្នាសប្តាហ៍ក្រោយអរគុណច្រើនទាំងអស់គ្នា Nice to meet you. Bye bye. Bye bye everybody.